មិនឆ្ងល់អីទេប៉ុន្តែខ្លាចលោកឡាមេនត្រូវគេបោកទៀតណា អើយអត់មានអ្វីទេកុំគិតច្រើនអីណាអើយ ហើយ អ្នកនាងភីមហើយអ្នកនាងភីមអើយអើយអ្នកនាងភីមអើគឺអឺ លោកឡាមែនឲ្យខ្ញុំទៅជួបទៀតមែនទេ អឺបាទ ហើយចង់តែស្លាប់ទេនេះមិនដឹងចង់កម្មចង់ពេលជាមួយខ្ញុំដល់ពេលណា នេះមាត់មាត់តិចតិចណាអ្នកនាងភីម មិនបាយមាត់តិចតិចស្អីនោះទេ ម្ចាស់សន្តាគារឈៀងរ៉ៃចារាវីការរកច័ន្ទនេះតាមដានខ្ញុំគ្រប់ជំហាន អូយស្លាប់ហើយអ្នកនាងភីមអើយគឺ នេះខ្ញុំត្រូវតែមើលក្នុងបន្ទប់ទឹកសិនមិនដឹងថាមានកាមេរ៉ាឬក៏អត់ទេ អូយនេះមាត់តិចតិចណាខ្ញុំសុំវណាអូយ នេះលោកខ្លាចស្អីលោកបាវ៉ន គឺគឺគាត់គាត់ជាចៅហ្វាយរបស់ខ្ញុំណាអ្នកនាងភីម ប៉ុន្តែមិនមែនជាចៅហ្វាយរបស់ខ្ញុំទេគ្រាន់តែជាម្ចាស់បំណុលលោកដូចជាបំពេញសិទ្ធិសេរីភាពរបស់ខ្ញុំច្រើនពេកហើយ អង្គុយសិនទៅ ខ្ញុំមិនអង្គុយទេ ក៏តាមចិត្តការដែលខ្ញុំហៅនាងមកជួបនេះណាដើម្បីចង់រំលឹកនាងម្ដងទៀតថាពេលដែលនាងធ្វើការសងបំណុលខ្ញុំហាមធ្វើការផ្សេងជាដាច់ខាតណា ខ្ញុំគិតមិនខុសមែនថាបងអើយនោះប្រកាសជារាយការណ៍ប្រាប់លោកលើកមុនក៏ម្ដងរួចទៅហើយ ក៏បានដឹងគឺល្អហើយដូច្នេះហើយនាងគួរតែអោនមុខធ្វើការសងកម្មពីរបស់នាងបន្តទៅ ពេលណាទើបខ្ញុំសងកម្មសងពេលរបស់ខ្ញុំអស់ទៅលុយដែលលោកឲ្យមកគឺតែបន្តិចបន្តួចកាត់ថ្លៃទឹកថ្លៃភ្លើងថ្លៃនៅថ្លៃធ្វើរបស់បាក់បែកច្រើនសតសារពើមកខ្លាំងឆ្លើងជជក់ឈាមសុភាពបរោះខ្លាំងណាស់ ពិតប្រកបហើយខ្ញុំសុភាពបរោះស្រាប់ទៅហើយហើយបើខ្ញុំមិនមែនជាសុភាពបរោះនាងជាប់គុកយូរហើយណា ជួនកាលខ្ញុំប្រហែលជាសម្រាប់ចិត្តខុសក៏ថាបានដែលជ្រើសរើសធ្វើទាសកររបស់លោកមិនព្រមទៅជាប់គុក មិនទេបើគិតខុសគិតថ្មីក៏បានដែរត្រូវការទេ អូនេះលោកบอกឲ្យខ្ញុំធ្វើការរួចហើយចង់ឲ្យខ្ញុំទៅជាប់គុកទៀតទេ ភីមលផាន់ អស់កិច្ចការរបស់លោកហើយនៅលោករ៉ាមេតបើអស់ហើយខ្ញុំនឹងចុះទៅនរកបន្ត នាងថាសន្តាគាររបស់ខ្ញុំជានរកអញ្ចឹងហ៎ គឺជានរកអវិជ័យតែម្ដង ភីមណែភីមលផាត់ឈប់សិនភីមលផាត់ ណែលោកលែងខ្ញុំភ្លាម នាងមិនអាចជេរខ្ញុំរួចហើយដើរគេចបែបនេះទេណា យ៉ាងម៉េចលោកចង់យ៉ាងម៉េចនេះគិតចង់ទម្លាក់ខ្ញុំដាក់ចុះផ្ទះខ្លាំងហ៎ មិនធ្ងន់ធ្ងរដល់ម្លឹងទេខ្ញុំគ្រាន់តែផ្អាកផ្ដល់ប្រាក់ខែឲ្យនាង2ខែ លោកលោកល្មែន នេះអាចពន្យាពេលឲ្យនាងធ្វើការបានយ៉ាងយូរទៀតហើយ ឲ្យស្លាប់ទៅចុះខ្ញុំមិនដែលជួបអ្នកណាអាក្រក់កំរិះអាចក្តប់ដូចជាលោកទេ គឺដូចគ្នាទេនាងខ្ញុំក៏មិនធ្លាប់ជួបមនុស្សស្រីដូចជានាងដែរខ្ជិលខ្ជាកលិចកលុចបោកប្រាស់មាត់អាក្រក់ហើយគ្មានភាពក្លាហាន អើយលោកជេរខ្ញុំហ៎ អត់ទេខ្ញុំសរសើរនាងតា ណែអ្នកទាំងពីរមើលទៅនេះគឺជាចវាយដ៏ល្អរបស់អ្នកទាំងពីរចង់យកឈ្នះសំបីតែមនុស្សស្រីដែលគ្មានផ្លូវតស៊ូ ដូចជានាងណាហៅថាសំណក់ឈួតទៅវិញទេដែលខំមិនរើសមុខ នេះលោកថាខ្ញុំជាឆ្កែឆ្កួតទេ នាងឆ្លុះកញ្ចក់មើលខ្លួនឯងទៅ អើយខ្ញុំទៅចោទចាស់សម្ដីលោករហូតដល់ថ្ងៃស្លាប់ ល្អអរគុណច្រើនណាស់ អើយផ្ញើទុកសិនចាស់ ណែកុំភ្លេចមកយកវិញផងណាផ្ញើចានហើយ នេះបាត់កបីមែនទេហឹមភ្នែកក្រហមបែបនេះ ប្រហែលជាទៅប្រយមរួចហើយមើលទៅគួរតែយមដែរណាព្រោះវាចិត្តដល់ថ្ងៃរៀបការរបស់លោកយอดសុផុនទៅហើយថ្ងៃស្អែកនេះខ្ញុំត្រូវប្រញាប់ទៅបាងកកទៅត្រួតពិនិត្យភាពរៀបរយរបស់ឈុតរៀបការនេះផ្ដាំសម្ដែងការត្រេកអរនឹងគេបន្តិចទេអើយព្រះហើយខំចំណាយដើមទុនដេកជាមួយគេដើម្បីរំលឹកដល់អនុស្សាវរីយ៍ចាស់សង្ឃឹមថាឲ្យគេចាត់ទុនសុំជាគ្នាវិញតែការពិតទៅបែរជាខាតខ្លួនឯងទៅទេថែមទាំងលោកយសផុនយករឿងនាងទៅបរិហាគេទៀតបែបនេះអ្នកណាព្រមយកទៅធ្វើជាប្រពន្ធនោះទោះបីយកទៅលាងជំរះម្ដងហើយម្ដងទៀតក៏របកស្បែកអញ្ចឹងហើយទើបនាងព្យាយាមរត់ទៅរត់មកបាងកកឈៀងរាយរហូតដល់រាប់ភ្លេចប៉ុន្តែគេមិនចាញ់បោកទេនេះសូម្បីតែមានអ្នកជួយគ្រប់គ្រងច្រើនដែរមើលទៅលោកឡាមេតប្រហែលជាមិនចង់បានរបស់សេះសល់ពីប៉ារបស់ខ្ញុំហើយមើលទៅនាងភីមណែកុំហៅខ្ញុំថានាងណាបែបនេះមិនយុត្តិធម៌ទេមិនដែលមានទេខ្លួនឯងថាឲ្យគេបានតាមចិត្តដល់គេថាឲ្យវិញធ្វើជាខឹងនេះចង់ទៅរកលោកឡាមេតនៅក្នុងបន្ទប់មែនទេខ្ញុំសូមបន់ឲ្យនាងទទួលបានជោគជ័យផងតែចោះណាប៉ុន្តែមើលទៅដូចជាពិបាកសង្ឃឹមខ្លាំងណាស់ក៏បានដែរសូមចេញទៅប្តឹងលោកឡាមេតទៅប្រាប់ឲ្យគេដេញខ្ញុំចេញទៅខ្ញុំសូមភ្នាល់គេគ្មានថ្ងៃធ្វើបែបហ្នឹងទេគេប្រាប់ថាយ៉ាងណាយ៉ាងណាលោកឡាមេតគ្មានថ្ងៃដេញគេចេញទេខ្ញុំសូមទោសផងណាដែលបុគ្គលិករបស់ខ្ញុំបំពេញលើនៅនាងម៉ាណានៅនាងម៉ាត្រូវការខ្ញុំហៅគេមកសុំទោសឬមួយក៏អត់ទេខ្ញុំត្រូវការឲ្យលោកឡាមេតដេញគេចេញលោកឡាមេតចង់ឲ្យខ្ញុំគិតថាភីមឡាផាត់មានឥទ្ធិពលលើលោកពិតមែនណានៅនាងម៉ាការដែលខ្ញុំចង់ឲ្យគេនៅព្រោះគេជំពាក់បំណុលខាងសន្តាគារប៉ុន្តែខ្ញុំប្រាប់លោករួចហើយថាខ្ញុំនឹងសងបំណុលជំនួសភីមឡាផាត់គេជាអ្នកធ្វើគេត្រូវតែជាអ្នកសងណាប៉ុន្តែខ្ញុំអាចយកលុយប៉ារបស់គេមកសងណាលុយរបស់ឪពុកនិងកូនគឺដូចគ្នាគឺខ្ញុំចង់មានន័យពីលុយដែលខ្ញុំបានសន្សំទុកនៅពេលដែលខ្ញុំនៅជាមួយលោកត្រៃនាងម៉ាលុយនោះលោកត្រៃមានបំណងប្រគល់ឲ្យនាងខ្ញុំគិតថានាងគួរតែយកទុកហើយម្យ៉ាងទៀតណាភីលផាត់គួរតែបានទទួលមេរៀនពីពួកខ្ញុំខ្លះណាសូម្បីតែប៉ារបស់គេក្រំចិត្តស្លាប់នេះនេះលោកឡាមេតអាចទប់ទល់បានដែរខ្ញុំនឹងសាកលោកមើលបើអញ្ចឹងសូមឲ្យសំណាងល្អអូយនាងម៉ាគ្រោះថ្នាក់ខ្លាំងណាស់ណានាងម៉ាកុំទុកចិត្តឲ្យសោះណាពេលយើងត្រឡប់ទៅបាងកកវិញខ្ញុំបារម្ភមែនតើណានាងម៉ាឯនេះចូលចិត្តនិយាយធ្វើឲ្យអ្នកនាងម៉ាមិនសប្បាយចិត្តរហូតអ្នកនាងម៉ាកុំអាគិតក្នុងផ្លូវអាក្រក់យើងនៅមានអ្នកនាងនងនុតអាចនឹងជួយយើងរារាំងវាបានណែនាងពេទ្យខ្ញុំចង់ដឹងខ្លាំងណាស់ថាអ្នកនាងនងនុតនេះអាចជួយរារាំងបានច្រើនប៉ុណ្ណាទៅអានាងបើអញ្ចឹងត្រូវប្រញាប់ទៅហើយប្រញាប់ត្រឡប់មកវិញអូយណានាងណាបើអញ្ចឹងណាខ្ញុំនៅទីនេះចង់ណាខ្ញុំនឹងជួយផ្ដល់ដំណឹងឲ្យណានាងណាកុំអីនេះឯងលួចស្រឡាញ់មេការហាងអាហារចារវីភ្លេចខ្លួនបានទេទៅផឹកទឹកសត់ភ្លាមខ្ញុំត្រូវតែទុកចិត្តលើមុនស្នេហ៍របស់ខ្លួនខ្ញុំនឹកឃើញហើយអញ្ចឹងខ្ញុំត្រូវប្រញាប់ទៅហើយក៏ប្រញាប់មកវិញអូយណានាងម៉ាបើអញ្ចឹងឲ្យខ្ញុំនៅទីនេះទៅណាខ្ញុំនឹងជួយផ្ដល់ដំណឹងឲ្យណានាងម៉ាណាកុំអីឯងលួចស្រឡាញ់មេការហាងអាហារចារវីភ្លេចខ្លួនបានទេចូលតែផឹកទឹកសត់ក៏មានខ្ញុំត្រូវតែទុកចិត្តលើមុនស្នេហ៍របស់ខ្លួនឯងខ្ញុំនឹកឃើញហើយខ្ញុំនឹងសុំបរឲ្យប្អូនលីនដាបបួលលោកឡាមេតទៅក្នុងពិធីរៀបការគេពេលដែលនៅឯបាងកកខ្ញុំត្រូវតែប្រញាប់រកពិន្ទុហើយខ្ញុំក៏ដូចគ្នាអូយណែនាងពេទ្យនាងប្រញាប់រកពិន្ទុជាមួយនរណាគេទៅហ៎គេជាមួយអ្នកនាងម៉ានេះអីអូយនាងនោះឌីនេះបកែបញ្ចុកបស៊ីអញយកទូរស័ព្ទឲ្យបន្តិចអើចាលឿនឡើងហើយនេះអ្នកនាងម៉ា ជំរាបសួរប្អូនលីនដាអូគឺស្អែកនេះគឺស្អែកនេះជួបគ្នាណាបងមានរឿងចង់សំបប្អូនលីនដាបន្តិចអរគុណទុកជាមុនអ្នកម៉ាក់ថ្ងៃនេះអ្នកម៉ាក់មិនចេញទៅខាងក្រៅទេហីមកនេះម៉ាក់សូមផ្ដាំឲ្យកូនបញ្ឈប់ទង្វើដែលកូនកំពុងតែធ្វើយ៉ាងនេះដាច់ខាតខ្ញុំកំពុងតែធ្វើអ្វីទៅអ្នកម៉ាក់រកការងារឲ្យភីមឡាផាត់អើយហេតុអីក៏ម៉ាក់ដឹងខ្ញុំអត់ដឹងរឿងអ្វីទេម៉ាក់កុំមកកុហកម៉ាក់ណាហើយក៏បានខ្ញុំព្រមទទួលថាខ្ញុំកំពុងរកការងារឲ្យភីមធ្វើប៉ុន្តែនៅក្នុងឋានៈជាមិត្តភក្តិទេម៉ាក់នេះម៉ាក់សក់ស្កូវទៅហើយណាហើយម៉ាក់ក៏ដឹងទៀតថាកូននេះមិនមែនរាប់អានភីមឡាផាត់ធ្វើជាមិត្តភក្តិនោះទេមនុស្សស្រីបែបនេះគ្មានអ្នកណាចង់យកធ្វើជាប្រពន្ធទេដឹងទេរាល់ថ្ងៃនេះវាព្យាយាមទៅស្និទ្ធស្នាលជាមួយលោកឡាមេតដល់ថ្នាក់ព្រមធ្វើជាអ្នករត់តុកគេក៏មិនខ្វល់ជាមួយគ្នានេះកូនសើចំអកឲ្យម៉ាក់អេហើយខ្ញុំគិតថាម៉ាក់កុំទៅស្ដាប់អ្នកនាងម៉ាច្រើនពេកអីណាអ្នកម៉ាក់អត់ល្អទេស្អីហ្នឹងកូនផុនអារឿងម៉ាក់ចុងនិងកូនប្តីដើមស្អីគេនេះណាវាជាបញ្ហាស្មុគស្មាញខ្លាំងណាស់ម៉ាក់អ្នកម៉ាក់សាកគិតមើលទៅហេតុអីក៏អ្នកនាងម៉ាដែលនៅក្មេងនៅស្អាតព្រមធ្វើជាភរិយារបស់លោកត្រៃក្រោយមកលោកត្រៃធ្លាក់ខ្លួនដល់ថ្នាក់សម្លាប់ខ្លួនប៉ុន្តែអ្នកនាងម៉ានេះបែរជាក្លាយទៅជាសទ្ធិគឺជាសទ្ធិហៃសូទៀតណាអ្នកណាក្លាយទៅជាយ៉ាងណាស្រេចតាគេតែកូនត្រូវចូលពិធីរៀបការជាមួយក្មួយលីនដាតាមពេលកំណត់យល់ទេអ្នកស្រីមេកាស្រួលខ្លួនទេអូយនេះគ្មានអ្នកណាធ្វើត្រូវចិត្តដូចជាឯងនោះទេមិនចឹងណាខ្ញុំមិនឲ្យឯងធ្វើទេអ្នកស្រីមេកាអ្នកស្រីមេកាមានរឿងអីឆាំនិយាយមកខ្ញុំសូមបដូរបន្ទប់គេងជាមួយកាន់ដាហឺពិតជាហ៊ានមែនមែនហើយហាអូយចិន្តនានេះនាងដឹងទេថាកំពុងតែនិយាយជាមួយអ្វីស្លាប់ហើយខ្ញុំសូមណែនាំនិងលើកយកពាក្យសុភាសិតមកជួយដាស់តឿនចិត្តចាបែបនេះគេហៅថារកចៃដាក់លើក្បាលរករឿងដាក់ខ្លួនឃើញល្អជាអាក្រក់ឃើញអាក្រក់ថាល្អនិយាយថាទូថ្មឡើងភ្នំទៅពាក្យចុងក្រោយជាពាក្យពួកខ្ញុំថែមឲ្យនាងនឹងបានដាស់តឿនចិត្តគេបែបនេះណាអ្នកស្រីមេកាកាន់ដាគេមិនសូវស្រួលខ្លួនខ្ញុំគិតថាបើមិនរបស់ខ្ញុំនៅក្នុងបន្ទប់ជាមួយភីមឡាផាត់នៅឡើយប្រកាសជាឡប់សតិហើយណាអ្នកស្រីមេកាទើបខ្ញុំស្ម័គ្រចិត្តសុំទៅនៅក្នុងបន្ទប់ភីមឡាផាត់ដោយខ្លួនឯងហុចដៃបន្តិចមកចិន្តនានាងជាមនុស្សលះបង់មែនហឹមហឹមនៅដៃជួយប្រមូលរបស់កាន់ដាឲ្យខ្ញុំផងនេះគឺជាការលះបង់យ៉ាងពិតប្រាកដណែនោះដៃបានហើយមិនបាច់និយាយច្រើនទេបញ្ញាប់ប្រមូលរបស់របរទៅចាប្រកាសក្នុងចិត្តហើយថានឹងរើរបស់មកនៅជាមួយខ្ញុំម៉ែខ្ញុំមិនប្រកាសក្នុងចិត្តទេខ្ញុំមិនមកទេល្អចាំជួបគ្នាបានប្រកាសជាបានជួបគ្នាអូយណែណែណែវាយគ្នាពេលណាកុំភ្លេចហៅខ្ញុំផងណាអ្នកស្រីមេកាក៏ចូលរួមវាយតបគេដែរហ៎ងួយស្លាប់ហើយឈួតទេឯនោះដែងខ្ញុំជាអ្នកថ្លៃថ្នូរខ្ញុំមិនចេះវាយតបជាមួយគេទេតែក៏ភ្លៀងឥឡូវហើយឯងសំតោ ភិឆានតតនេះត្រូវព្យាយាមកុំឲ្យភីមឡាផាត់ចូលទៅក្បែរតុករបស់អ្នកនាងម៉ាថាវីទៀតយល់ទេការពិតទៅអ្នកនាងភីមឡាផាត់មិនត្រូវការចូលទៅក្បែរអ្នកនាងម៉ាថាវីទេប៉ុន្តែអ្នកនាងម៉ាទៅវិញទេដែលចូលចិត្តរករឿងអ្នកនាងភីមឡាផាត់ច្រើនជាងណាណែកុំនិយាយបែបនេះឲ្យគេឮណាហើយតើពេលណាទៅអ្នកនាងម៉ាថាវីត្រឡប់ទៅបាងកកវិញដល់ពេលយប់ពេលណាខ្ញុំគេងភ័យខ្លាចរហូតលោកឆាប់ទៅនេះគឺមនុយភេសជ្ជៈបាទបន្តិចទៀតខ្ញុំមកកត់មកហូបជូនបាទអោះជំរាបសួរសូមចេញពីអ្នកមែនទេអូខេសូមចេញនេះមនុយចេញអូខេថ្ងៃនេះត្រូវការកំងអីថ្ងៃនេះមានតុងយ៉ាំបង្គាលាយដងខ្ចីដូចជាម្សិលមិញស្អែកក៏ដូចគ្នាផងដែរខ្ញុំគិតថាឆ្នាំនេះឬឆ្នាំក្រោយគ្មានអ្វីប្រែប្រួលទេនាងភីមអើគឺម្ចាស់សន្តាគារនៅទីនេះគេមានគំនិតបុរាណអ្នកនាងប្រកែនិយាយលេងខ្លាំងណាស់ពេលខ្លះដល់ថ្នាក់សើចមិនចេញ Very beautiful. I like it. You can take close like this if you want. Oh, no, thank you. ហើយធូរទ្រង់តែងមើលទៅលោកពីเตอร์និងភរិយាដូចជាពេញចិត្តអ្នកនាងភីមខ្លាំងណាស់ណាអ្នកនាងបញ្ជាក់ថាភីមឡាផាត់ត្រូវរើជាមួយជនជាតិបារាំងច្រើនជាងជនជាតិថៃបន្តិចទៀតខ្ញុំមកកត់មកហូបជូនប្លែកមែនថ្ងៃនេះភីមឡាផាត់មានអារម្មណ៍ល្អណាស់ប្រហែលជាបានទទួលការសរសើរពីភ្ញៀវបារាំងហើយហើយម្យ៉ាងទៀតថ្ងៃនេះក្រុមរបស់នាងម៉ាថាវីមិនបានចុះមកទីនេះទេហើយការពិតទៅណាខ្ញុំក៏យល់ដល់ចិត្តរបស់ភីមឡាផាប់ដែរខ្ញុំមិនចង់ត្រឡប់ទៅបាងកកទេចង់នៅបែបនេះរហូតទៅខ្ញុំគិតថាមួយរយៈទៀតនាងម៉ាប្រកាសជាធុញហើយសាក់លើមើលទៅបើខ្ញុំនៅបានលោកឡាមែនឲ្យអីខ្ញុំឲ្យនាងម៉ាជាអ្នកផ្សព្វផ្សាយសន្តាគារល្អទេខ្ញុំចង់ធ្វើជាអ្វីផ្សេងវិក័យប័ណ្ណអរគុណច្រើនថ្ងៃស្អែកកុំភ្លេចចេញមកប្រាសាទต้มยำបង្គាដងខ្ចីទៀតណាពិតប្រកបហើយហើយនេះធីបខ្ញុំជូននាងអើធីបអរគុណច្រើនបំរើខ្ញុំរាល់លើកណាចាខ្ញុំមកបំរើញឹកញាប់ចាធ្វើស្អីនឹងភីមឡាផាន់អត់ធ្វើអីទេខ្ញុំឃើញនាងលាក់លុយធីបអានេះលុយធីបរបស់ភ្ញៀវទៅឲ្យខ្ញុំគឺខ្ញុំមានសិទ្ធិក្នុងការຕົកដាក់ប៉ុន្តែច្បាប់នៅទីនេះលុយធីបដែលទទួលបានត្រូវយកដាក់ក្នុងប្រអប់ធ្វើជាធីបរួមហើយចាំចែកគ្នានៅពេលក្រោយអត់ទេហេតុអីខ្ញុំត្រូវចែកឲ្យអ្នកដទៃខ្ញុំមកធ្វើការមិនមែនមកធ្វើបន់ទេហេតុអីនាងជាមនុស្សមិនដែលយល់ដល់ចិត្តរបស់អ្នកដទៃទេភីមឡាផាត់គឺពួកនាងទៅវិញទេដែលមិនយល់អ្វីយកប្រៀបគិតតែប្រយ័ត្នតខ្លួនហើយនេះទៀតហើយហ៎ស្មានតែថ្ងៃនេះគ្មានរឿងអីកើតឡើងទៅហើយព្រោះគេម្នាក់នោះកើតមកដើម្បីបំផ្លាញភាពស្ងប់សុខរបស់អ្នករាល់គ្នាណាអ្នកស្រីផាត់ហើយអញ្ចេះទៅណាបើភីមឡាផាត់ចេញពីធ្វើការហើយឲ្យគេមកជួបខ្ញុំផងចាហើយអូយយ៉ាប់មែនតើតាំងពីគេមកនៅទីនេះខ្ញុំហឺតបំពង់ហឺតច្រមុះស្ទើរតែរលាកអស់ទៅហើយអូយពេលនេះម៉ោង10ហើយខ្ញុំសុំទៅវិញហើយណានាងអូយលោកឡាមែននេះពិតជាអនាម័យសម្បើមណាសម្រាប់យប់ជ្រៅមិនបាននោះទេកុំនិយាយលើសលួសលើលោកឡាមែនអូយចាសុំទោសចាសុំទោស ធម្មតាលោកឡាមេសម្រាប់ម៉ោងប្រហែលពេទ្យនេះក៏អញ្ចឹងដែរខ្ញុំសូមទោសជំនួសក្មេងៗខ្ញុំផងខ្ញុំគិតថានឹងត្រឡប់ទៅវិញដែលស្អែកត្រូវទៅពីព្រឹកផងបាទនាងម៉ាធាវីខ្ញុំអរគុណច្រើនណាស់រឿងពិធីបង្ហាញម៉ូដជារឿងតូចទេខ្ញុំគិតថាចុងឆ្នាំនេះខ្ញុំគិតសុំលោកឡាមេមករៀបចំពិធីបង្ហាញម៉ូដនៅទីនេះទៀតព្រោះថាបរិយាកាសស្តៀងនឹងប្រទេសដែលមានភាពត្រជាក់ដោយក្តីរីករាយសូមអញ្ជើញនាងម៉ាអញ្ជើញឡើងទៅមុនចាស់នេះលោកឡាមេអញ្ជើញទៅណាក្រែងលោកឡាមេប្រាប់ថាចូលបន្ទប់នោះឯងខ្ញុំដើរត្រួតពិនិត្យភាពរៀបរយបន្តិចបើអញ្ចឹងលោកឡាមេឲ្យនាងម៉ាទៅជាមួយទៅវាមិនអបសុកណាលោកឡាមេមិនទេខ្ញុំមិនចង់រំខាននាងច្រើនទេខ្ញុំទៅហើយណាចានាងម៉ាមើលទៅលោកឡាមេនេះដូចចង់គេចពីនាងម៉ាហើយណានោះឌីចាពួកឯងនេះធ្វើខ្លួនផ្ដេសផ្ដាសសម្បើមណាស់ដោយលោកឡាមេនឹងចង់ស្អប់ខ្ពើមខ្ញុំគឺខ្ញុំគ្រាន់តែចង់ជួយគាំទ្រនាងម៉ាតែប៉ុណ្ណោះទេណាចានេះគាំទ្រឬមួយក៏ដាក់ទំនាយហ៎អ្នកស្រីផាត់ចារីហៅឲ្យទៅជួបជួបឥឡូវនេះមែនទេអញ្ចឹងតែដឹងអ្នកស្រីផាឆារីខ្ញុំឮថានាងមិនព្រមចែកលុយធីបបើប្រកាសហើយព្រោះភ្ញៀវគេពេញចិត្តឲ្យខ្ញុំតែម្នាក់គត់ច្បាប់ត្រូវតែជាច្បាប់នេះជាច្បាប់ឆ្កួតយកស្អីនេះជាកម្លាំងញើសឈាមរបស់ខ្ញុំណាខ្ញុំព្រមឲ្យអ្នកណាមកយកប្រៀបទេបុគ្គលិកនៅទីនេះទាំងអស់ពេលទទួលបានលុយធីបត្រូវយកទៅទុកនៅក្នុងប្រអប់ធីបរួមពេលចេញពីការងារនឹងចែកប្រាក់ចំណែកស្មើគ្នាច្បាប់ស្អីចម្លែកម្លេះចម្លែកឬមិនចម្លែកវាគឺជាច្បាប់របស់ហាងចារាវីដើម្បីបុគ្គលិកទាំងអស់មិនបញ្ចាំគ្នារឿងបំរើភ្ញៀវថាអ្នកណាឲ្យធីបច្រើនតិចឬមិនឲ្យហើយទុកឲ្យបុគ្គលិកទាំងអស់យល់ឃើញថាច្បាប់នេះយុត្តិធម៌បំផុតហើយយុត្តិធម៌ឆ្កួតយកស្អីទេខ្ញុំមិនដែលទទួលបានប្រាក់ចំណែកពីលុយធីបនេះទេពេលខ្ញុំបានពីភ្ញៀវចង់មកកោះរូបផងហ៎នេះហើយយុត្តិធម៌អយុត្តិធម៌ទៅវិញទេខ្ញុំប្រាប់ឲ្យដឹងណាភីមឡាផាត់កន្លងមកលុយធីបរបស់នាងនេះត្រូវការយកទៅសងលុយចម្ពាក់សន្តាគារដែលនាងជាប់ចម្ពាក់នោះឲ្យខ្ញុំបរិយាយថានាងចម្ពាក់អីខ្លះហើយម្យ៉ាងទៀតភ្ញៀវមិនដែលផ្ដល់លុយធីបឲ្យនាងពីមុនមកទេថ្ងៃនេះនាងបានទទួលលុយធីបនាងគួរតែយកទៅទុកក្នុងប្រអប់ធីបខ្ញុំប្រាប់ឲ្យដឹងថាលុយធីបដែលនាងទទួលពីការចែកក្នុងយប់នេះប្រកាសជាបានច្រើនជាងពីភ្ញៀវដែលឲ្យនាងតែម្នាក់ព្រោះនៅក្នុងប្រអប់នោះមានលុយធីបពីបុគ្គលិកផ្សេងផ្សេងដែលបានពីភ្ញៀវយ៉ាងច្រើនសន្ធឹកសន្ធាប់ណាប៉ុន្តែគ្មានអ្នកណាបានច្រើនជាងខ្ញុំទេភ្នាល់គ្នាទេហ៎ថាយប់នេះនាងនឹងបានលុយចំណែកពីលុយធីបច្រើនជាងលុយដែលនាងលាក់ទៅទៀតឆាប់យកលុយធីបទៅទុកក្នុងប្រអប់ភ្លាមទៅវានឹងចប់រឿងរ៉ាវអត់ទេភីលផាត់ឲ្យគេទៅយកលុយធីបទៅទុកក្នុងប្រអប់រួមទៅនឹងបានចប់រឿងចប់រ៉ាវអត់ទេភីលផាត់ឆាប់ឲ្យគេទៅស្អីចេះនេះលោកក៏ដូចគ្នាទាំងអស់ទាំងកូនចៅទាំងចៅនេះមិនដែលផ្ដល់កិត្តិយសឲ្យគ្នាខ្លះទេកិត្តិយសគឺមានសម្រាប់មនុស្សថ្លៃថ្នូរតែប៉ុណ្ណោះណានាងគួរតែចេះកែខ្លួនត្រូវព្យាយាមធ្វើឲ្យលើសពីអ្នកដទៃបានទៅទើបនាងមិនចាំបាច់ជំទាវរកកិត្តិយសគេឈ្មោះអ្នកស្រីផាត់ចារីបើសិនជាខ្ញុំត្រូវគេលួចធ្វើឃាតរយៈពេលមួយថ្ងៃពីរថ្ងៃទៀតអ្នកស្រីសង្ស័យភីមមុនគេទៅណាលោកឡាមេ នេះនៅមិនទាន់បាត់ខឹងទៀតទេបានលុយដល់ទៅ1000ខ្ញុំមិនត្រូវការទេអូយនាងនេះពិតជារឿងរ៉ាវច្រើនមែនណាអ្នកណាក៏គេនិយាយថានាងនឹងមានខ្សែធំទៅបានមកធ្វើអ្នករត់តុកធ្វើអ្នករត់តុកហ្នឹងឯងខ្សែធំនោះមែនហើយព្រោះនាងជពាក់បំណុលខាងសន្តាគារការពិតទៅណាគួរតែធ្វើជាអ្នកអនាម័យបោះសម្អាតតែបានធ្វើជាអ្នករត់តុកវិញនាងដឹងទេថានាងសំណាងល្អសម្បើមណាស់មានមនុស្សជាច្រើនដែលចង់ធ្វើការផ្នែកនេះតែមិនបានធ្វើផងហើយចង់តែឈួតស្លាប់ទេអញ្ចឹងហ៎បើចង់ឈួតទៅខ្ញុំនឹងចាប់នាងបញ្ជូនទៅមន្ទីរពេទ្យឈួតតែម្ដងមនុស្សស្អីសំណាងល្អហើយនៅតែមិនដឹងខ្លួនទៀតសុំតើចៃដន្យខ្ញុំសំណាងល្អជាងនេះឆ្ងាយណាស់គឺសំណាងច្រើនជាងពួកនាងដែលពួកនាងមិនធ្លាប់ស្គាល់រសជាតិពីមុនមកហាទៅងូតទឹកកេងវិញល្អជាងប្រឹងធ្វើក្រនបើទៅបន្តិចទៀតច្បាស់ជាដឹងខ្លួនហើយហើយនេះស្អីហ្នឹងដើរកាច់រៀងដូចអ្នកបង្ហាញម៉ូដនេះដើរដូចមនុស្សធម្មតាគេដើរបានទេនៅមកបកុនណាមិនមែននៅលើឆាកទេសុំតផងណាគឺជាទម្លាប់តាំងពីកើតមកដើរតែបែបហ្នឹងជាពិសេសជាអ្នកបង្ហាញម៉ូដថែមទៀតមិនមែនកន្ទឿបែបហ្នឹងទេណែអុយក៏ឲ្យខ្លាំងមែនណាអុយម៉ណេះអូយថាអ្នកណាកន្ទឿហ៎អើយអូនេះនេះណែអូយណែពួកឯងធ្លាប់ឃើញអ្នកដើរបង្ហាញម៉ូដលោតចាំកែបទេមិនធ្លាប់ឃើញទេមើលទៅគឺវាបែបហ្នឹងឯងបែបនេះហ่ะអើមើលទៅគួរអាណិតមែនហើយនេះរបស់គេណាគេហ្នឹងណោះនេះរបស់ខ្ញុំទេណែនេះនាងមានខ្ពស់ប៉ុណ្ណាទៅក៏មកធ្វើរកក្រំបើនៅទីនេះណាយ៉ាងម៉េចដែរក្រែងប៉កែណាហ៎ក្រោកឡើងមកហេតុអីក៏មិននិយាយគួរអាណិតមែនក្រោករួចទេហ្នឹងហឺក្រោករួចទេក្រោកឡើងមកតស៊ូទៅហើយយ៉ាងម៉េចឈឺអីនេះឈឺអីហ៎ឈឺទេហ៎ឈឺទេក្រោកឡើងមកអូយចង់ដឹងថាឈឺអីចង់ដឹងថាឈឺអីហ៎នេះអូយអូយយ៉ាងម៉េចហ៎យ៉ាងម៉េចឈឺមែនទេស្គាល់ទេអ្នកនាងសូស្លាប់កុំគិតថាអាចធ្វើអ្វីយើងបានណាចាំទុកនៅក្នុងខួរក្បាលរបស់ពួកនាងគ្រប់គ្នាផងអូយយ៉ាងម៉េចមិញនេះអ្នកណាក៏ផ្តិលនាងមែនទេនេះនេះនាងជើងល្អរើផ្តិលភ្លាមអត់ទេមិនរើទេមកនេះរើទៅនេះណែយកទៅណែអូយយើងប្រាប់ណាកុំមករញ៉េរញ៉ៃទៀតមិនចេះប្រមាណខ្លួនមែនណែមានអ្នកណាធ្លាប់ឃើញកង្កែបប្រឡត់ស្បែកទេហុយឆ្កួតមែនចាំមើលណាចាំមើលណាឯងល្អហើយឲ្យវានៅខាងក្រៅទៅរញ៉េរញ៉ៃស្មុគស្មាញមែនទែនមនុស្សល្ងងតែតែជាមនុស្សរងគ្រោះរបស់មនុស្សឆ្លាតជានិច្ចចាំមើលណាខ្ញុំនឹងធ្វើឲ្យវាមិនបានដេកពេញមួយយប់ហើយឯងនឹងក៏មិនបានដេកផងដែរមែនហើយហើយខ្ញុំត្រូវតែរកវិធីធ្វើបាបវាឲ្យបាននាងភីមឡាផាត់ធ្វើយ៉ាងម៉េចទៅទៅបានសប្បាយចិត្តហើយអើយភីមឡាផាត់ភីមឡាផាត់បើកទ្វារភ្លាមណាភីមឡាផាត់មិនលឺយើងហៅទេភីមឡាផាត់ បើកទ្វារភ្លាមភីមឡាផាត់ភីមឡាផាត់បើកទ្វារបើកទ្វារភ្លាមណាហើយកើតស្អីហ្នឹងអាជីនគឺនាងស្រីនោះវាចាក់សោមកឲ្យខ្ញុំចូលទៅក្នុងបន្ទប់អូយណែដំទៅបើវាទ្រាំបានឲ្យវាទ្រាំទៅបើកទ្វារភ្លាមភីមឡាផាត់ឈប់សិនវាមិនលឺទេហ៎ហេតុអីគឺវាមានប្រដាប់ញប់តាជាវានឹងបិទភ្នែកវាអូយអើយអ្នកស្រីមេកាអ្នកស្រីមេកាអ្នកស្រីមេកាអូពួកឯងវាយ៉ាងម៉េចដឹងអាទំនេរខ្លាំងណាស់មែនទេទៅមកដាស់ខ្ញុំស្មានេះភ្លេចហើយថាខ្ញុំត្រូវដេកបានមួយថ្ងៃ10ម៉ោងអ្នកស្រីមេកាខ្ញុំចូលក្នុងបន្ទប់អត់បានទេអាចូលបន្ទប់មិនបានដេកនៅមុខបន្ទប់ទៅចេះសួរតកើតអូយព្រះហើយអ្នកស្រីមេកាគឺនាងភីមឡាផាត់ណាវាធ្វើបាបខ្ញុំណាស់រឿងដែលសំខាន់អ្នកស្រីមេកាជាអ្នកគ្រប់គ្រងនៅទីនេះអ្នកស្រីមេកាមិនគួរឲ្យកើតមានរឿងធ្វើបាបយកប្រៀបនៅទីនេះបានទេអូអ្នកស្រីមេកាត្រូវរក្សាភាពយុត្តិធម៌ណាមិនចឹងនឹងត្រូវមាត់មិនខានទេមែនហើយអ្នកណាឯណាអ្នកណាចង់ថាឲ្យខ្ញុំគឺពួកខ្ញុំហ៎ភីមឡាផាត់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 ហើយនេះខ្ញុំគិតថាទោះបីស្រែកហើយរហូតបែកបំពង់កស្លាប់ក៏នាងភីមឡាផាត់មិនបើកទ្វារឲ្យដែរដូច្នេះខ្ញុំគិតថាចិនតាណាចិនតាណាចាយប់នេះនាងទៅរកកន្លែងផ្សេងដេកសិនទៅអូហើយអ្នកស្រីមេកាហេតុអីអ្នកស្រីមេការកវិធីជួយបែបហ្នឹងបើចឹងខ្ញុំមានផ្លូវឲ្យជ្រើសរើសពីរយ៉ាងទី1នាងត្រូវដេកនៅមុខបន្ទប់នេះហើយស្ដាប់សិនណាជម្រើសទី2ជម្រើសទី2គឺនាងហើយនឹងនាងនេះរួមគ្នាទម្លុះទ្វារសម្រុកចូលទៅខ្ញុំណែនាំបានតែត្រឹមប៉ុណ្្នឹងទេហឺជាផ្លូវខ្ញុំអើអ្នកស្រីមេកាអ្នកស្រីមេកាអូយអូហូយគ្មានបានការសោះហើយអូតដែលហ្នឹងស៊ូស៊ូស៊ូណាចិនតាណាភេមឡាផានភេមឡាផានអូយហូខ្ញុំសុំអាចដីម្នាក់ផងណាវាពិតជាអាក្រក់មែនតើមិនអីទេ11ទៅហើយហេតុអីក៏កេងយូរបែបហ្នឹងអូយស្លាប់ហើយសំមកហើយឈប់សិនឈប់សិនឈប់សិនធ្វើចាត់ឲ្យតែជាក់តែជាក់ភីមឡាផាត់ពួកគេព្យាយាមចង់រករឿងនាងណាខ្ញុំព្យាយាមសម្រួលដែរប៉ុន្តែគេប្រាប់ថាទ្រាំមិនបានសុំសម្រុកចូលឈប់ភ្លាមនោះដែរចាខ្ញុំនិយាយចប់ល្មមហើយហេតុអីក៏នាងធ្វើបែបហ្នឹងអាភីមឡាផាត់ហេតុអីក៏នាងធ្វើបែបនេះធ្វើបែបស្អីទៅនេះនាងហ៊ាននិយាយបែបហ្នឹងទៀតទេហ៎ខ្ញុំទ្រាំលេខបានហើយសុំផ្ទះក៏ភ្លៀងមកដៃសិនណែណែធ្វើអីអាធ្វើអីអ្នកស្រីមេកាណែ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 អូអាយយយយអ្នកស្រីមេកាអ្នកស្រីមេកាអ្នកស្រីមេកាធ្វើចិត្តអតិចណាអ្នកស្រីមេកាខ្ញុំផ្ទះក៏ភ្លៀងវាទេ ណែអើយកុំចាប់ខ្ញុំណាអឺអឺអ្នកស្រីមេកាខ្ញុំគ្មានបំណងទេណាស្ដាប់ខ្ញុំសិនណាអ្នកស្រីមេកាខ្ញុំសុំតោខ្ញុំគ្មានបំណងទេសុំតោអ្នកស្រីមេកាអ្នកស្រីមេកាស្ដាប់ខ្ញុំណាលើកនេះខ្ញុំណែនាំឲ្យអ្នកស្រីតែក៏ភ្លៀងគេវិញឬមកក៏កាប់ប្រាក់ខែរបស់ចិន្តនាទៅអ្នកស្រីមេកាឬមកក៏ទាំងផ្ទះក៏ភ្លៀងទាំងកាប់ប្រាក់ខែទៅណាព្រោះខ្ញុំនេះមិនដែលធ្វើបាបរាងកាយរបស់អ្នកស្រីមេកាបែបនេះពីមុនមកទេគឺមិនដែលទេអូយ៉ាងមកទៅហើយឲ្យត្រូវហើយត្រូវហើយភីមឡាផាត់ຕົកជាថាសាហាវដែរតើនេះអើយនោះដែរនិយាយត្រូវហើយណែឲ្យម៉ែទេភីមម៉ែទេឲ្យឈប់សិនឈប់សិនអូយខ្ញុំគ្មានបំណងតែកភ្លៀងអ្នកស្រីមេកាទេគឺខ្ញុំចង់តែកភ្លៀងនាងភីមឡាផាត់ហេតុអីក៏មិនតែឲ្យត្រូវខ្ញុំទៅត្រូវអ្នកស្រីមេកាធ្វើអីនេះផ្ទះមកផ្ទះមកផ្ទះមកមែនហើយហេតុអីក៏ផ្ទះត្រូវខ្ញុំទៅវិញអូយអ្នកស្រីមេកាស្នាបាតដៃក្រហមពេញមុខតែម្ដងអូយឯងឯងអ្នកស្រីមេកាមិនកើតទេដល់ម៉ោងហើយទៅងូតទឹកដោះថ្មិញសិនទៅអ្នកស្រីមេកាកុំភ្លេចសួរចម្លើយនោះដែងជួយខ្ញុំផងណាចាចាចាខ្ញុំទៅសិនហើយអ្នកស្រីមេកាកុំភ្លេចណាកុំភ្លេចអូយនាងភីមអ្នកស្រីមេកានាងភីមវាទៅហើយឃើញទេទៅឲ្យបានសុកណាឃើញហើយអឺណែនាងលែងដៃណែនាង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 ហើយនាងនាងទាំងអស់នេះបំបែកគ្នាទៅធ្វើការទៅហើយចំណែកនាងវិញតាមខ្ញុំទៅបន្ទប់អ្នកស្រីមេកានេះខ្ញុំត្រូវខ្លាយទៅជាមនុស្សខោទៅហើយហ៎អឺហឹមហឹមហឹមនាងភីមឡាផាត់សួស្តីសួស្តីលោកឡាមែនខ្ញុំលីនដាគូដណ្ដឹងរបស់លោកយ៉ាសុផិនអូខ្ញុំចាំបានហើយគឺខ្ញុំចង់អញ្ជើញលោកឡាមែនមកចូលរួមពិធីរៀបការចាពី3ថ្ងៃទៀតធៀបការផ្ញើទៅដល់ហើយសង្ឃឹមថាលោកឡាមែនមិនប្រកាន់ទេណាខ្ញុំមិនប្រកាន់ទេប៉ុន្តែខ្ញុំមិនទាន់ប្រកាសក្នុងចិត្តថាខ្ញុំបានទៅឬមួយក៏មិនបានទៅអូយខ្ញុំមិនដឹងទេយ៉ាងណាយ៉ាងណាលោកឡាមេតត្រូវអញ្ជើញមកឲ្យបានណាលោកឡាមេតខ្ញុំសុំបយល់ព្រមយេអើសុំទៅណាមិត្តរបស់ខ្ញុំគេឡូឡាបន្តែងលោកឡាមេតសន្យារួចហើយត្រូវតែអញ្ជើញមកឲ្យបានណាបានអរគុណច្រើនចាំជួបគ្នារួចរាល់ហើយអ្នកបងម៉ាអរគុណប្អូនលីនដាច្រើនណាស់មិនអីទេនេះយើងសុទ្ធតែគ្នាឯងមានអ្វីត្រូវតែជួយគ្នាអញ្ចឹងហើយបាទបាទបានភ្ញៀវចង់និយាយជាមួយអ្នកនាងណាចាលោកបវរអ្នកនាងណងអឺបាទខ្ញុំទៅបានកកពីវាថ្ងៃណាចាបាទហើយចុះអ្នកនាងភីមឡាផាត់នោះភីមឡាផាត់យ៉ាងម៉េចគឺខ្ញុំខ្លាចក្រែងគ្មានអ្នកណាបង្ក្រាបគេបានណាលោកឡាមេតអេដល់ថ្នាក់នឹងផងហ៎គឺលោកឡាមេតមិនសង្កេតទេថាអ្នកស្រីផាត់ឆារីអ្នកនាងនងនុតនិងអ្នកស្រីវិមុនម្នាក់ម្នាក់មានរឿងមករាយការណ៍ពីរឿងភីមឡាផាត់ជារៀងរាល់ថ្ងៃនេះសំបីតែលោកឡាមេតនៅកុំថាគោរពសំបីតែខ្លាចក៏គេមិនខ្លាចផងអខ្ញុំសុំទោសផងណាបើស្ថានភាពបែបនេះខ្ញុំត្រូវតែនិយាយការពិតហើយណាលោកឡាមេតសុំទោសណានេះលោកចង់ប្រាប់ខ្ញុំថាឲ្យខ្ញុំនាំភីមឡាផាត់ទៅក្រុងបាងកកជាមួយហ៎បាទចាបើបណ្ដោយឲ្យនៅទីនេះអាចនឹងគេលួចរត់ក៏ថាបានដែរលោកបវរបាទនេះលោកគិតថាមិនអាចគ្រប់គ្រងភីមឡាផាត់បានពិតមែនទេអឺគឺខ្ញុំគិតបែបនឹងឲ្យលោកឡាមេតបើអញ្ចឹងលោកទៅតាមភីមឡាផាត់ឲ្យមកជួបខ្ញុំទៅបាទបាននេះឲ្យខ្ញុំកក់សមុទ្រយន្តហោះឲ្យឥឡូវនេះទេទៀនកុំតន់អត់អីលោកបវរខ្ញុំសូមផ្ដាំលោកទុកជាមុនណាក្រែងខ្ញុំភ្លេចសម្បត្តិយន្តហោះរបស់ភីមឡាផាត់តម្លៃថោកណាហើយចុះរបស់លោកឡាមេតវិញនោះតម្លៃពិសេស ស្លាប់ហើយមិនចង់គិតតតែសោះនេះបានអ្នកនាងភីមឡាផាត់ដឹងនឹងមានរឿងអ្វីកើតឡើងទៅអូយអ្វីដែលបំរុងតកើតនោះវាគង់តកើតទេណានៅដែងបែកកង្ហាមកខាងនេះតិចមកក្តៅខ្លាំងណាស់អូយណែបើបែទៅមិនត្រូវខ្ញុំនោះទេណែខ្ញុំបានទ្រព្យសម្បត្តិមកវិញខ្ញុំនឹងទិញម៉ាស៊ីនត្រជាក់ភ្ជាប់ឲ្យនោះដែងតែម្ដងឲ្យត្រជាក់ស្រួលគេងលក់តែម្ដងណានេះភីមឡាផាត់មានទ្រព្យសម្បត្តិដែរនិយាយបែបនេះខ្ញុំខឹងណាខ្ញុំមកមានច្រើនជាងលោកឡាមេតទៅទៀតប៉ុន្តែខ្ញុំត្រូវគេបោកប្រេះគួរឲ្យអាណិតខ្លាំងណាស់ខ្ញុំក៏ដូចគ្នាដែរជីវិតរបស់ខ្ញុំដូចផ្កាយព្រឹកសួស្តីលោកបាបនអ្នកនាងភីមលោកឡាមេត្រូវការជួបអ្នកនាងពេលណាគឺឥឡូវនេះចង់ជួបស្អីសម្បើមខ្លាំងម្ល៉េះធុញមែនតើអង្គុយសិនទៅនេះនិយាយយូរទេថិតលើនាងតើយល់បានលឿនប៉ុណ្ណាបានចាក់ខ្ញុំឈរក៏បានព្រោះខ្ញុំនឹងចូលរួមពិធីរៀបការរបស់លោកយอดសុផុនអតីតគូដណ្ដឹងរបស់នាងហើយខ្ញុំក៏មានរឿងចាំបាច់មួយយ៉ាងត្រូវនាំនាងទៅក្រុងបាងកកជាមួយខ្ញុំមិនទៅខ្លាចប៉ះទង្គិចផ្លូវចិត្តមែនទេនាងកុំយល់ច្រឡំណាខ្ញុំសូមធានាថាមិននាំនាងទៅចូលរួមក្នុងពិធីនោះទេមិញនេះលោកទៅតែនិយាយថាគឺជូននាងទៅទាលុយពីលោកគិតិឆៃលោមើលណាគឺមិញនេះលោកទៅតែនិយាយថាខ្ញុំនឹងជូននាងទៅទាលុយពីលោកគិតិឆៃលោមើលណាហាពិតមែនទេពិតមែនហើយបើអញ្ចឹងខ្ញុំសូមអរគុណលោកផងលោកទៅនៅពេលណាខ្ញុំមិនទាន់ដឹងថ្ងៃកំណត់ត្រូវរៀបការពេលណាខ្ញុំដឹងខ្ញុំនឹងប្រាប់នាងភ្លាមណាអឺអញ្ចឹងខ្ញុំសូមដកពាក្យសម្ដីដែលធ្លាប់ថាឲ្យលោកថាមិនមែនជាសុភាពបុរសមិនទេលោកបាបនអ្នកនាងនងបាយបាយទុកជាមុនណាបាទភីមឡាផាទៅពិតមែនណាមិនតប្រកាសទេគឺប្រហែលជាអញ្ចឹងហើយខ្ញុំនៅឆ្ងាយពីភាពរីកចម្រើនយូរហើយនឹងបានត្រឡប់ទៅជួបភ្លើងពណ៌វិញខ្ញុំរំភើបខ្លាំងណាស់នោះដែរអើយបើភីមឡាផាទៅពិតមែននេះខ្ញុំប្រកាសជាអបសុកស្លាប់ហើយសូមប្រាប់តាមត្រង់ណាតាំងពីមកធ្វើការនៅទីនេះខ្ញុំមិនដែលស្និទ្ធស្នាលជាមួយអ្នកណាទេភីមឡាផានអូភីមឡាផាននិយាយឲ្យស្រួលស្ដាប់ទៅយើងទាំងពីរអ្នកដូចគ្នាខ្ញុំត្រេកអរណាស់ដែលយើងស្និទ្ធស្នាលជាមួយគ្នានោះដែងចាកុំនិយាយបែបនេះជាមួយអ្នកណាឲ្យសោះណាយល់ទេចាយល់អញ្ចឹងហ៎ចាមែនហើយនេះខ្ញុំរន្ធត់សម្បើមណាស់មានមិត្តភក្តិយល់ចិត្តនឹងគេម្នាក់តែក៏ត្រូវឃ្លាតឆ្ងាយអូយនេះអ្នកស្រីមេកាយ៉ាងម៉េចកុំទៅប្រាប់អ្នកណាគេណាព្រោះភីមឡាផាត់គេផ្ដាំថាឲ្យលាក់ជារឿងអាបកំបាំងអូយនោះដែងនេះនោះដែរចាត់ទុកខ្ញុំជាមនុស្សបែបណាចាខ្ញុំមកមិនមែនជាមនុស្សមាត់វែងឆ្ងាយទេមិនមែនជាមនុស្សមាត់ច្រើនសូមធានាខ្ញុំអាចទុកចិត្តបានណាអាចទុក ចិត្តបានថាយ៉ាងម៉េចហ្នឹងអូយណែលោកឡាមេតនាំភីនឡាផាត់ទៅបាងកកគឺទៅរៀបការជាមួយគ្នាអូយមិនពិតទេចាពិតទៅជាអញ្ចឹងយ៉ាងម៉េចកើតទៅជាអញ្ចឹងទៅហើយអ្នកស្រីផាត់ចារីកុំទៅប្រាប់គេឯងណាដំបូងខ្ញុំគិតថាទូរស័ព្ទមកប្រាប់ខ្លាចដំណឹងនឹងវាលេចលឺពាក់កណ្ដាលផ្លូវទៅដើរមកប្រាប់ដោយខ្លួនឯងអញ្ចឹងទៅណាចាអ្នកស្រីវិមុននេះខ្ញុំទៅប្រាប់អ្នកណាកើតអាចទុកចិត្តបានទេមិនពិតទេអូអ្នកនាងនងនុតមាត់តិចតិចរឿងនេះគឺអាចកំបាំងខ្លាំងណាស់ហើយខ្ញុំមិនចង់ជឿទេពីដំបូងខ្ញុំក៏គិតបែបនឹងដែរនេះអ្នកស្រីមេកាមកប្រាប់ដោយផ្ទាល់ណាមិនជឿក៏ត្រូវតែជឿហើយអឺអ្នកនាងនងនុតហាមប្រាប់រឿងនេះដល់អ្នកណាណាអូខេទេខ្ញុំមិនជឿទេខ្ញុំក៏មិនជឿដូចគ្នាណាអ្នកនាងម៉ាប៉ុន្តែរឿងនេះយើងមិនអាចធ្វើប្រហែសបានទេព្រោះគេម្នាក់នោះពេលធ្វើខុសពេលណាលោកឡាមេតែងតែហៅឲ្យទៅជួបអប់រំលក្ខណៈផ្ទាល់ខ្លួនរាល់តែលើកមិនយល់សោះមិនយល់តតែសោះថាភិនលផាត់វាល្អត្រង់ណាពេលនេះរឿងនេះនាំគ្នានិយាយល្បីពេញឈៀងរាយទៅហើយណាអ្នកនាងម៉ាបានដំណឹងនេះមកពីណាពីអ្នកនាងនងនុតលោកឡាមេតកុំទៅបន្តអ្នកនាងនងនុតអីណាអ្នកនាងនងនុតប្រហែលជាបារម្ភពីលោកឡាមេតនិងស្ថាគារឈៀងរាយចារាវីអ្នកនាងនងនុតបានដំណឹងនេះមកពីណាអ្នកស្រីផាត់នេះអ្នកស្រីប្រាប់អ្នកនាងនងនុតយ៉ាងម៉េចហេតុអីក៏អ្នកនាងម៉ាធាវីយល់ច្រឡំបែបនេះអឺគ្រាន់តែប្រាប់ថាលោកឡាមេននាំភីនឡាផាត់ទៅរៀបការនៅឯបាងកកក្នុងថ្ងៃតែមួយដែលលោកយត់សផុននិងអ្នកនាងលីនដារៀបការមែនហើយហើយខ្ញុំប្រាប់ទៀតថាកុំឲ្យប្រាប់គេខ្ញុំក៏ប្រាប់អ្នកស្រីមេការបែបនឹងដូចគ្នាណែខ្ញុំក៏និយាយដោយឯងនិយាយនឹងហើយនេះហើយទើបគេនិយាយថាមាត់របស់មនុស្សវាវែងជាងមាត់ក្អែកនិយាយតែ100លើកដល់រាប់សែនរាប់លាននាក់បើថ្ងៃនេះមិននិយាយថ្ងៃស្អែកគង់តែដឹងដដែលហ្នឹងចុះនាងប្រាប់គេធ្វើអីអើគឺព្រោះខ្ញុំត្រេកអរពេកដែលបានដឹងថាចេញពីទីនេះទើបខ្ញុំប្រាប់នោះដែរមិនបាននិយាយពាក្យថារៀបការសុំអីតែមួយម៉ាត់បានហើយអ្នកទាំងអស់គ្នាត្រូវចាំទុកណាយើងគួរតែនិយាយអ្វីដែលគួរតែនិយាយជាពិសេសរឿងរបស់អ្នកដទៃបើនិយាយហើយធ្វើឲ្យខូចខាតនោះមិនចាំបាច់និយាយទេហើយត្រូវចាំទុកណាបើកើតមានរឿងបែបនេះទៀតអ្នកណាជាអ្នកធ្វើអ្នកនោះត្រូវដាក់ទោសយ៉ាងធ្ងន់ធ្ងរណាចាទៅវិញបានហើយភីមលផាននៅទីនេះសិនអេគ្រប់គ្នាឈ្មោះភីមលផាត់ទាំងអស់ហើយទើបបាយមកដំណឹងដែលលេចលឺទៅមើលទៅប្រហែលជាការពិតហើយលោកឡាមេតគាត់បានផ្ដាំអ្វីខ្លះមិញនេះអូគឺគាត់គ្រាន់តែដាស់តឿនធម្មតានិយាយទៅយើងក៏ផ្ដុំគ្នាអីណាប្រយ័ត្នគេថាយើងនិយាយដើមគេបំបែកគ្នាទៅបំបែកគ្នានោះដែរមកនេះអត់មានអ្នកផ្សេងទេទើបយករឿងនេះទៅនិយាយឲ្យអ្នកអនាម័យស្ដាប់ហេតុអីខ្ញុំនិយាយមិនបាននេះក៏ឃើញថាវាមានរឿងអ្វីកើតឡើងទៅធ្លាប់មានមនុស្សជាច្រើនដែលធ្លាប់ហៅខ្លួនឯងថាជាមិត្តរបស់ខ្ញុំប៉ុន្តែពេលខ្ញុំកើតមានរឿងរ៉ាវក៏បាត់ក្បាលអស់ចំណែកនោះដែរអ្នកដទៃឯងនឹងគិតថាគេមិនសូវគ្រប់ទឹកប៉ុន្តែខ្ញុំសប្បាយចិត្តដែលបានខ្សែគប់ជាមួយគេឥឡូវនេះនាងចេះខ្សែគប់អ្នកអនាម័យធ្វើជាមិត្តបានហើយហ៎ហេតុអីខ្ញុំខ្សែគប់មិនបាននេះខ្ញុំអាចបោះបង់មិត្តភក្តិហៃសូរបស់ខ្ញុំបានតែល្អគ្រាន់បានដែរដែលនាងនៅចេះគិតណាខ្ញុំទៅបានហើយនៅនៅទេ លោកបវរមកជួបភីមលផាត់នៅក្នុងបន្ទប់របស់ខ្ញុំបន្តិចណានាងចាំបវរនៅទីនេះសិនហើយខ្ញុំទៅអង្គុយចាំនាងនៅខាងក្រោមណានៅនាងភីមនេះសមុទ្រយន្តហោះស្អីចានេះកើតអីថងតាគឺខ្ញុំធ្វើតាមទូនាទីទេនេះនៅនាងត្រូវនិយាយជាមួយលោកឡាមេតដោយខ្លួនឯងហើយសូមប្រយ័ត្នទៅប្រយ័ត្នទៅមិនទាន់ចាភីមភីមអាយនេះខ្ញុំយកកម្រងផ្កានេះមកឲ្យណានេះរបស់ខ្ញុំហើយនេះរបស់អ្នកស្រីមេកាគាត់ផ្ញើយកមកឲ្យដែរកម្រងផ្កាឈួតយកស្អីនោះដែរនេះខ្ញុំមិនមែនទៅឃោសនារកសម្លេងឆ្នោតទេភីមិនចូលចិត្តទេគឺខ្ញុំមិនដឹងគឺខ្ញុំចង់ជូនដំណើរធម្មតាធម្មតានោះដែរកុំយំណានោះដែងកុំយំអរគុណច្រើនមកពាក់ឲ្យខ្ញុំមកសូមធ្វើដំណើរដោយមានសុវត្ថិភាពណាខ្ញុំស្រឡាញ់ភីមណាអូខេចាំខ្ញុំទិញនំមកផ្ញើល្អល្អអរគុណច្រើនណាអរណែណែទៅយកកាបូបរបស់ខ្ញុំហើយជូនដំណើរខ្ញុំផងអើយចាបានខ្ញុំផ្ញើមកផ្លែតណាខ្ញុំជូនដំណើរភីមឡាផាត់សិនមកផ្លែតជប់សិននេះការងារមិនទាន់តែធ្វើទេហីធ្វើប៉ុន្តែខ្ញុំជូនដំណើរភីមឡាផាត់សិនអរគុណណាលោកប្រញាប់ទៅហើយប្រញាប់មកវិញណាណែចាលីហើយគឺនោះដែងគេផ្ញើខ្ញុំសំណាងល្អណាស់ភីមអូយនោះដែងអូយខ្ញុំនឹកខ្លាំងណាស់ភីមពេល3ថ្ងៃទៀតខ្ញុំមកវិញហើយសំណាងល្អណាស់ភីមបាត់ទ្វារផងអ្នកស្រីមេកាភីមឡាផាត់គេពេញចិត្តនឹងផ្ការបស់យើងទាំងពីរណាអញ្ចឹងហ៎ចាល្អណាស់ចាគេសរសើរទេគេសរសើរថាស្អាតអូអ្នកនាងនងនុតមកដល់ល្មមអ្នកស្រីមេកាចាចា នាងនេះមិនចង់មកទេអីលោកឲ្យខ្ញុំសម្រាប់នៅទីហ្នឹងឯងបើនាងមិនសម្រាប់នៅទីនេះនាងសម្រាប់នៅណាគឺសន្តាគារកាពេកកំប៉ុងនោះឯងណែចុះមកណែលោកលេងភ្លាមណាលេងចង់ទៅពិតមែនទេចង់តាព្រោះលោកឲ្យខ្ញុំអង្គុយកៅអីថោកថោកចំណែកលោកវិញអង្គុយកៅអីពិសេសនេះខ្ញុំមិនសង្ឃឹមអីចំពោះលោកទៀតទេជំរាបសួរមានកក់បន្ទប់ហើយនៅទៀតរួចរាល់ហើយបាទអើបងណាលើអីវ៉ាន់ទៅណែខ្ញុំមិនបានគេបន្ទប់តែមួយជាមួយលោកមែនទេនេះខ្ញុំមិនបានគេបន្ទប់តែមួយជាមួយលោកទេពិតប្រាកដហើយខ្ញុំមិនធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់ខ្ញុំទេ លោកឡាមែនលោកមានន័យថាយ៉ាងម៉េចដែលនិយាយថាខូចកេរ្តិ៍ឈ្មោះលោកនេះមានន័យថាខ្ញុំមិនដេកបន្ទប់តែមួយជាមួយនាងទេមនុស្សឆ្កួតខ្ញុំគួរតែជាអ្នកនិយាយពាក្យនេះច្រើនជាងព្រោះខ្ញុំជាស្រីនោះស្រីគ្មានអ្វីត្រូវខាតបង់ទៅវិញទេហើយម្យ៉ាងទៀតណាខ្ញុំមិនមែនឲ្យនាងមកសម្រាកទៅទេទេពេលត្រឡប់ទៅឈៀងរៃវិញខ្ញុំនឹងឲ្យផ្នែកជីកាត់ថ្លៃសម្រាកថ្លៃសម្បត្តិយន្តហោះពីប្រាក់ខែរបស់នាងអាថ្លៃកៅអីថោកថោកហ្នឹងឯងកៅអីថោកក៏ត្រូវឲ្យលុយដែរគេមិនមែនឲ្យជីទៅទេទេលោកនេះពិតជាកំរិះអាចក្តាប់អាក្រក់អាក្រក់ខ្លាំងពេកហើយលោកល្មិតជំរាបសួរអោះជំរាបសួរថ្ងៃនេះមកសម្រាប់តែ2នាក់ទេហីមកតែ2នាក់ទេនេះគឺនាងភីមលផាត់ជាបុគ្គលិកនៅស្ថាគារខ្ញុំគេជាជំនួយការរបស់ខ្ញុំណាអូអញ្ចឹងជំរាបសួរនាងភីមលផាត់ជាជំនួយការស្ដាប់ទៅដូចជាពិរោះពេកហើយក៏ប៉ុន្តែគាត់តែប្រាប់ថាជាអ្នកធ្វើអនាម័យល្អជាងបើអញ្ចឹងខ្ញុំថាសូមជើញទៀត យ៉ាងម៉េចនាងកំពុងតែរីករាយសប្បាយចិត្តតែមែនទេព្រោះសុកសុកនាងត្រូវមកសម្រាកក្នុងស្ថានភាពទំនើបតាមរបៀបចំណង់ចំណូលចិត្តរបស់នាងរឿងដំបូងដែលខ្ញុំអាចទាយបានណានាងប្រកាសជាដេករមៀលទៅរមៀលមកលើក្រែព្រោះខានសម្រាកនៅក្នុងបន្ទប់ទំនើបបែបនេះយូរណាស់ហើយមិនចាំឲ្យភ្ញាក់ផ្អើលទេខ្ញុំមិនបានលួចចាប់កាមេរ៉ានៅក្នុងបន្ទប់របស់នាងទេក៏លោកដឹងមនុស្សដូចជានាងនេះខ្ញុំមើលស្រួលសម្បើមណាស់ទោះមិនឃើញមុខក៏អាចទាយបានដែរហើយដឹងទៀតថាពេលនេះនាងកំពុងតែខឹងខ្ញុំនេះកុំតន់អាបាត់ទូរស័ព្ទណាព្រោះបន្តិចទៀតខ្ញុំនឹងជូននាងទៅរកអាគិតតិឆៃហើយណាខ្ញុំនឹងតឥឡូវនេះលោកឡាមែនតោះឆាប់ទៅធ្វើជាជាសិនទៅមិនបញ្ញាបញ្ញាក៏បានដែរបន្តិចទៀតនឹងបានជួបមកហើយមិននឹកគ្នាខ្លាំងណាស់មែនទេការពិតទៅណានាងគួរតែទៅសម្រាកនៅអាផាតមែនរបស់នាយគិតតិឆៃនេះកុំឲ្យដល់ពេលខ្ញុំវិញម្ដងឯសោះតែលឿនឡើងឆាប់ក្រោកឡើងមកខ្ញុំដឹងហើយយឺតយ៉ាវមែនខ្ញុំបានប្រាប់រួចហើយដីរបស់លោកមានប្រមាណលោកខ្ញុំយកទាំងអស់ណាប៉ុន្តែរឿងតម្លៃនេះវាសំខាន់ណាស់ណាគិតថាតម្លៃគួរតែចុះពាក់កណ្ដាលហើយណាលោកគិតឆៃហ៎ស្អីគេខ្ញុំប្រាប់ហើយថាខ្ញុំជាប់មានទរៈណាបន្តិចទៀតចាំនិយាយគ្នាលោកឡាមែនចេញមកជាមួយអ្នកនាងភីមឡាផាថាម៉េចគេនាំប៉ូលីសមកជាមួយដែរទេមើលទៅដូចជាអត់មានទេអូខេអូខេទៅប្រាប់គេទៅបន្តិចទៀតខ្ញុំទៅជួបចាខ្ញុំសូមទោសផងណាគឺជាប់មានទរៈសំខាន់ចាំខ្ញុំទូរស័ព្ទទៅរកម្ដងទៀតណាអូខេវាមកជាមួយគ្នានេះវារួមដៃគ្នាមករករឿងយើងទៀតដឹងនេះ អឺហឺហឺលោកឡាមេតនាងភីម នេះមកជាមួយគ្នាយ៉ាងម៉េចបាននឹងស្គាល់គ្នាដែរមិនបាច់មកធ្វើពើទេណាឯងមកឲ្យខ្ញុំទៅលួចឯកសាររបស់លោកឡាមេតហើយមិនប្រាប់បងថ្លៃឲ្យខ្ញុំទៀតនេះស្អីគេនឹងនាងភីមនេះនាងនិយាយរឿងស្អីនឹងឆាប់ឲ្យលើខ្ញុំភ្លាមមកណាឆាប់ឲ្យមកនេះលុយអ្វីទៅនេះអាខ្ញុំមិនដឹងរឿងអ្វីទេលោកជាមនុស្សអាក្រក់បំផុតហេតុអីក៏និយាយទៅរួចហឺហឺភីមលផាត់នាងក៏មិនល្អជាងខ្ញុំប្រហែលដែរហ៎លោកល្មេតលោកដឹងទេថាខ្ញុំពីរនាក់ធ្លាប់មានអីអីនឹងគ្នាណាអញហេតុអីក៏និយាយបែបនេះលែងខ្ញុំលោកល្មេតលែងខ្ញុំខ្ញុំនឹងសម្លាប់ឯងហេតុអីក៏ឯងនិយាយបែបនេះកុំរកបំផុតលែងខ្ញុំណាលោកល្មេតលែងខ្ញុំនេះលោកគិតចៃការដែលខ្ញុំនាំភីមមកទីនេះព្រោះចង់ឲ្យភីមបានស្គាល់ភាពអាក្រក់របស់លោកច្រើនជាងទើបមិនល្ងងត្រូវគេបោកទៀតម៉ែខ្ញុំមិនល្ងងទេណាហើយម្យ៉ាងទៀតណាខ្ញុំចង់មកដាស់តឿនលោកកុំបញ្ជូនមនុស្សទៅឲ្យញ៉ៃញ៉ៃខ្ញុំទៀតណាព្រោះខ្ញុំមិនអភ័យទោសឲ្យលោកទៀតទេហើយនឹងចាប់លោកដាក់គុកចាប់វាដាក់គុកទៅកុំនិយាយបានតែមាត់នោះសុំទោសភីមលផាត់ភ្លាមទៅខ្ញុំមិនត្រូវការពាក្យសុំទោសទេខ្ញុំត្រូវការយកលុយយ៉ាងម៉េចគិតចៃសុំទោសភ្លាមទៅអឺអឺធ្វើជាចាស់សិនទៅណាឥឡូវនេះគឺខ្ញុំសុំទោសហ៎ហើយខ្ញុំប្រាប់ហើយថាខ្ញុំមិនត្រូវការពាក្យសុំទោសទេខ្ញុំត្រូវការលុយណែគេសុំទោសហើយរឿងត្រូវចាប់ហើយណាណែខ្ញុំមិនព្រមទេលែងខ្ញុំភ្លាមលោកល្មែនលែងខ្ញុំអាមនុស្សអាក្រក់លោកល្មែនអូយលោកល្មែនខ្ញុំមិនទៅជាមួយលោកទេលែងខ្ញុំភ្លាមលែងទៅនាងមិនចេះខ្មាស់គេទេលែងខ្ញុំអូយអង្គុយទៅលែងមកសុំជែងឡើងនាងត្រូវការញ៉ាំអ្វីទេខ្ញុំមិនឃ្លានទេមិនឃ្លានណាបើអញ្ចឹងខ្ញុំសុំតកនិងទឹកសុទ្ធចាហើយយកបង្អែមមកផងចាហើយត្រីមឹកឆាស៊ីអ៊ីវនិងខ្ទឹមសណាចាអូខេសុំជែងចាំមួយផ្លែតលើបាទខ្ញុំមិនយល់តតែសោះហេតុអីក៏លោកមិនអស់កវាដាក់គុកហើយមិនទាលុយឲ្យខ្ញុំទៀតចាខ្ញុំខ្លាចជាទាសកររបស់លោកដល់ថ្ងៃស្លាប់ឯងអញ្ចឹងទៀតដឹងលោកឡាម៉ែតខ្ញុំថានាងផឹកទឹកផ្លែឈើឲ្យត្រជាក់ចិត្តសិនទៅចង់ទៅចូលរួមពិធីរៀបការជាមួយគ្នាទេអត់ទេណែមិនបាច់ធ្វើមកញញឹមញញែមបែបហ្នឹងទេការដែលខ្ញុំមិនទៅមិនមែនខ្ញុំសោកសៅរន្ធត់ក្នុងចិត្តអីទេយ៉ាសផុនគ្មានតម្លៃសម្រាប់ខ្ញុំដល់ថ្នាក់ហ្នឹងខ្ញុំមិនចង់ជួបមុខម៉ាថាវីយ៉ាសផុននិងលោកជំទាវស្អីនោះផងដែរចុះនាងប្រមូលសម្លៀកបំពាក់មកច្រើនធ្វើអីអើគឺខ្ញុំគិតថាបើលោកគិតតិឆៃសងលុយខ្ញុំខ្ញុំនឹងមានសេរីភាពហើយមិនបាច់ធ្វើជាទាសកររបស់លោកទៀតពាក្យថាទាសករនេះគ្មានសិទ្ធិមកតមាត់បកែកចែកចែកជាមួយចវាយដូចជានាងនោះទេនេះមិនប្រោចិត្តពិតមែនទេអត់ទេបានខ្ញុំនឹងទៅរួចហើយចាំខ្ញុំមកនិយាយប្រាប់ឲ្យដឹងណាខ្ញុំមិនចង់ស្ដាប់ទេនិយាយច្រើនមែន ហេតុអីក៏មិនព្រមទទួលទូរស័ព្ទនៅទីបំផុតក៏ទេមករកអោះមិនមែនទេហើយអាឡូសួស្តីលោកយ៉ាប់សុផុនខ្ញុំម៉ាថាវីណាអូសួស្តីនាងម៉ាមានតែអ្វីជាមួយខ្ញុំហ៎ខ្ញុំមានតែអីនោះទេគ្រាន់តែទូរស័ព្ទប្រាប់ថាពេលនេះភីមឡាផាត់នៅបាងកកអឺពិតមែនទេនាងម៉ាដឹងយ៉ាងម៉េចបានទៅ និយាយទៅគឺខ្ញុំដឹងហើយខ្ញុំនៅដឹងទៀតថាភីមឡាផាតសម្រាប់នៅឯសន្តាគារមួយណានោះបាទបានខ្ញុំសូមធានាណាលោកយសផុនកុំប្រាប់ភីមឲ្យសោះណាបាទអរគុណច្រើនហើយនាងម៉ានេះកូនទៅណានឹងខ្ញុំទៅខាងក្រៅទៅជាមួយអ្នកណាហើយទៅណាម៉ានេះគឺខ្ញុំធំហើយណាម៉ាគឺព្រោះតែធំហើយនឹងហើយទៅម៉ាក់សួរនេះទៅរកស្រីឯណាហ្នឹងគឺស្រីលីនណាម៉ាគឺខ្ញុំទៅទទួលអូនលីនអញ្ចឹងហ៎បើអញ្ចឹងទៅចោះកូនទៅប្អូនមិនចាំបាច់ចាំយូរអូយនេះបើប្អូនលីនដឹងរឿងនេះណានាងម៉ាច្បាស់ជាត្រូវគេដកស្កូវជាមិនខានទេនាងម៉ាហើយអ្នកឯងនិយាយធ្វើមើលតែនាងម៉ានឹងដោះស្កូវពេញក្បាលអញ្ចឹងខ្ញុំគ្មានស្កូវទេអូយហឺគឺខ្ញុំនិយាយលេងទេណានាងម៉ានាងម៉ាហេតុអីក៏នាងម៉ាទូរយោក្បាត់ប្អូនលីនអញ្ចឹងហ៎នាងម៉ាហេតុអីទៅហ៎មនុស្សយើងណាត្រូវគិតពីប្រយោជន៍ផ្ទាល់ខ្លួនពិធីតែមួយដែលអាចបំបែកនាងភីមចេញពីលោកឡាមេតបានគឺត្រូវធ្វើយ៉ាងណាឲ្យវាបានគ្នាជាមួយយសផុនចុះនាងភីមវាព្រមយកលោកយសផុនដែរអូនាងនេះពិតជាល្ងងខ្លាំងមែនទែននេះបើមិនយកក៏ត្រូវបខំឲ្យយកឲ្យបានទៅណារឿងបែបនេះនាងម៉ាស្ទាត់ជំនាញសម្បើមណាប្រាប់ឲ្យទៅអាឡូភីមខ្ញុំចាំនៅកន្លែងទទួលភ្ញៀវណានាងចុះមករកខ្ញុំតិចទៅឬមួយក៏ឲ្យខ្ញុំឡើងទៅរកក៏បានដែរហេតុអីក៏លោកដឹងថាខ្ញុំនៅទីនេះគឺនេះឡាមេតជាអ្នកប្រាប់ខ្ញុំណាថាយ៉ាងម៉េចហ្នឹងលោកឡាមេតជាអ្នកប្រាប់លោកឯងបើមិនមែនគេតើជានរណាទៅវិញទៅអូយលោកឡាមេតអូយជឹកយ៉ាងមែនណែនាងហៅខ្ញុំធ្វើអីទៅលោកប្រាប់លោកយសផុនថាខ្ញុំនៅទីនេះហ៎នរណាគេប្រាប់នាងគឺលោកយសផុនពេលនេះគេចាំខ្ញុំនៅខាងក្រោមគ្មានផ្លូវទេមិនអាចទៅជាចង្ការទេចុះទៅមើលជាមួយគ្នាទេបានអាណាលោកយសផុនរបស់នាងនោះគេប្រាប់ថាគេចាំខ្ញុំនៅខាងក្រោមហ្នឹងហេតុអីក៏នាងធ្វើបែបនេះហ៎ខ្ញុំធ្វើអីកុហកម៉ែលោកឡាមេតនេះលោកថាខ្ញុំកុហកអីបើមិនហៅថាកុហកហៅអ្វីវិញទៅឬក៏ហៅថាតាក់ទាញការចាប់អារម្មណ៍ខ្ញុំនេះឯងតាក់ទាញការចាប់អារម្មណ៍មែនហើយឈួរទេវាមិនដែលស្ថិតនៅក្នុងការគិតរបស់ខ្ញុំទេនាងចង់ដោះសារយ៉ាងម៉េចក៏បានដែរនេះលោកថាខ្ញុំដោះសារហ៎មែនហើយអូយលោកឡាមែនលោកឡាមែនលោកឡាមែនបើអ្នកណាជឿយកសផុនច្បាស់ជាកើតកូនជាស្វាហើយបើអ្នកណាជឿនាងណាកើតកូនចេញជាអ្វីទៅលោកឡាមេតនាងគឺជាក្មេងកង្វៀលប្រពែទោះជានិយាយយ៉ាងណាក៏គ្មាននរណាជឿនាងដែរលោកលោកលោកហើយ អាណាលោកយอดសផុនរបស់នាងនោះហេតុអីក៏នាងធ្វើបែបនេះខ្ញុំធ្វើបែបណាគឺកុហកនាងគឺជាក្មេងកងវិលប្រពែទោះ ទោះជានាងនិយាយការពិតយ៉ាងណាក៏គ្មាននរណាគេជឿនាងដែរណានាយសផុននិយាយជាមួយខ្ញុំឲ្យព្រមបន្តិចទៅណាអូនសម្លាញ់ឈួរទេអ្នកណាជាអូនសម្លាញ់របស់លោកនោះការពិតទៅខ្ញុំក៏នៅស្រឡាញ់នាងនៅឡើយទេណាប៉ុន្តែនាងមកផ្ដល់ឱកាសឲ្យខ្ញុំសោះខ្ញុំក៏មានជីវិតចិត្តថ្លើមមានក្តីស្រឡាញ់ខ្ញុំក៏ចេះឈឺចាប់ដូចគ្នាដែរណាចានិយាយចេញទៅរួចចុះខ្ញុំវិញខ្ញុំគ្មានអារម្មណ៍ទេលោកផ្ដាច់ពាក្យពីខ្ញុំដោយមិនខ្វល់ខ្វាយនៅថ្ងៃដែលខ្ញុំត្រូវការកម្លាំងចិត្តលោកមានធ្លាប់ដឹងខ្លះទេភីមតើនាងនៅស្រឡាញ់ខ្ញុំខ្លះទេអត់ទេភីមវាហួសពេលហើយលោកជរៀបការទៅហើយក្នុងឋានៈជាមិត្តភក្តិម្នាក់ខ្ញុំសូមជូនពរឲ្យលោកនិងភរិយាលោកមានសេចក្តីសុខខ្ញុំមិនត្រូវការពាក្យជូនពររបស់នាងទេតែខ្ញុំត្រូវការនាងមើលទៅនាងដូចជាសោកសៅនាងសោកសៅខ្លាំងដែលថ្ងៃនេះអតីតគូនឹងរបស់នាងទៅរៀបការជាមួយអ្នកដទៃមើលទៅលោកដូចជាខ្វល់ខ្វាយពីអារម្មណ៍របស់ខ្ញុំខុសពីធម្មតាហឹមឬមួយលោកចាប់អារម្មណ៍លើខ្ញុំនាងគិតថាខ្លួនឯងសំខាន់ពេកហើយណាបើមិនពាក់ព័ន្ធរឿងជាពាក់បំណុលស្ថាគារនាងចង់ទៅណាខ្ញុំបណ្ដោយតាមចិត្តនាងណាលោកនេះពិតជាកំរិះមែនកំរិះហើយអាក្រក់ទៀតណាបើដឹងខ្លួនគឺល្អហើយសម្រាប់ថានាងទៅចូលរួមពិធីរៀបការលោកយศផុនជាមួយខ្ញុំទេខ្ញុំសូមអះអាងនៅពាក្យដដែលថាអត់ទេតតែលោកបង្ខំខ្ញុំនោះវាជារឿងស្ទាត់ជំនាញរបស់លោកស្រាប់តែខ្ញុំមិនបង្ខំនាងទេបើចាក់ខ្ញុំមិនទៅទេនេះគឺចង់រត់គេចតែមែនទេណែកុំមើលងាយខ្ញុំខ្លាំងពេកណាគ្មាននរណាគេមើលងាយនាងទេតើតែនាងធ្វើខ្លួនដើម្បីឲ្យគេមើលងាយស្លាប់ហើយលោកឡាមេតធ្វើខ្លួនគួរឲ្យអាណិតខ្លាំងណាស់បើត្រឡប់មកវិញខ្ញុំនឹងចាត់ការយ៉ាងដាច់ខាតនេះទៅចាត់ការអ្វីទៅហ៎គឺខ្ញុំសួរលោកឡាមេថាគិតយ៉ាងម៉េចចំពោះអ្នកនាងភីមឡាផាត់នឹងបាននិយាយគ្នាឲ្យចាប់ថាពេញចិត្តឬមិនពេញចិត្តតាមធម្មតាលោកឡាមេនបើពេញចិត្តតែងតែនិយាយថាមិនពេញចិត្តទៅវាស្មុកស្មាញបន្តិចទៅបើគេមិនហើមមាត់ណាយើងកុំទៅរវល់ជាមួយគេអីមិនបានទេតើតានេះខ្ញុំនឹងព្យាយាមស៊ើបជាបន្តបន្ទាប់បងណងជួយគ្នាណាអូយនេះបងមិនសូវហ៊ាននោះទេនេះឡាមេតគេកាចដល់ថ្នាក់នឹងផងហ៎គឺលោកឡាមេនមិនសូវប្រមាណទេប៉ុន្តែអ្នកនាងភីមឡាផាត់ខ្ញុំសូមដកថយកុំភ្លេចជូតសម្អាតណាហើយកុំឲ្យមានអ្វីសេសសល់ណាចាចិន្តនាទៅមើលភ្ញៀវតុកខាងនោះទៅចាធ្វើទៅណាមើលទៅដូចជាស្ងប់ស្ងាត់ច្រើនណាស់គឺស្ងប់ពិតមែនប៉ុន្តែខ្វះពន្លឺពណ៌អូខ្ញុំមិនបាននិយាយដល់ខ្លួនឯងទេគឺភ្ញៀវជាអ្នកនិយាយថែមទាំងសួរទៀតថានាងភីមលផាត់បាត់ទៅណាហើយយ៉ាងម៉េចដែរអ្នកស្រីផាត់ចារីនៅទីបំផុតសន្តាគារឈៀងរាយចារវីក៏ត្រឡប់មកមានសភាពស្ងប់សុខម្ដងទៀតហើយចាប៉ុន្តែឮលោកអភិឆាប្រាប់ថាភ្ញៀវរអ៊ូរកភីមឡាផាត់ប្រហែលជារអ៊ូកុំឲ្យគេត្រឡប់មកវិញនោះអីអើជម្រាបសួរលោកស៊ីនអ្នកនាងណានេះមកប្រសាបាយមែនទេអេលោកបាវ៉នជម្រាបឲ្យនៅថាលោកឡាមេតទៅចូលរួមពិធីរៀបការរបស់មិត្តភ័ក្តិស្និទ្ធស្នាល ប្រាប់ហើយអ្នកនាងនងនុតអ្នកស្រីផាឆារីសុខសប្បាយទេអូចាសុខសប្បាយពេលណាទៅលោកស៊ីននិងអ្នកនាងណាមានដំណឹងល្អទៅគឺចិត្តហើយខ្ញុំសុំទៅសិនហើយណាព្រោះណាគេឃ្លានបាយអូចាសុំជើញខ្ញុំទៅសិនហើយចាសុំជើញហេគេទាំងពីរអ្នកនេះពិតជាសមនឹងគ្នាណាអើនិយាយជាមួយហើយមិននិយាយជាមួយទេឆ្កួតមែនសមនឹងអ្នកនាងគឺអ្នកដែលបង្ហាញមកឈ្មោះភីមឡាផាត់នោះអីឬគេនិយាយថាធ្លាក់ខ្លួនទៅធ្វើជាអ្នករត់តុកទៅហើយស្អាតខ្លាំងណាស់នេះបងភីមឡាផាត់មែនទេអូយស្លាប់ហើយមែនហើយនេះបាត់ស្ងាត់ជ្រាបតែម្ដងសុខសប្បាយទេចាស់សុខសប្បាយឮថាប្អូនភីមទៅឈៀងរាយទៅរត់តុកតើមែនទេហើយតើពិតទេបើមិនពិតទេណាបងអាចនឹងជួយកែព័ត៌មានឲ្យបានចេះតែណាចាំបងជួយរកការងារឲ្យធ្វើមិនបាច់ទេពេលនេះខ្ញុំមានសេចក្តីសុខល្អហើយហើយសប្បាយចិត្តខ្លាំងណាស់ព្រោះមិនបាច់ជួបមនុស្សចូលចិត្តនិយាយដើមគេពួកមាត់និងចិត្តមិនដូចគ្នាគឺដូចជាអ្នកបងទាំងពីរមានអ្វីឆ្ងល់ទៀតទេបើនៅទីនោះហើយវាសនុកសុកស្រួលត្រឡប់មកបាងកកធ្វើអីឬមួយមករកប្រាក់ចំណូលពិសេសកុំគិតថាខ្ញុំដូចជាអ្នកបងអីណារាល់ថ្ងៃនេះមិនចាំបាច់ធ្វើអីទេក៏អាចរស់នៅសុខស្រួលដែរនេះទំនេរទៅមកដើរលេងនៅបាងកកតាមហាងទំនិញហើយសម្រាប់នៅសន្តាគារឌូស៊ីតផងដែរថ្លៃបន្ទប់គឺកប៉ិចកប៉ុកដំបងគិតថាមកនៅមួយខែពីរខែពេលមកដើរហាងទំនិញជួបអ្នកបងទាំងពីរហើយនេះតែពីរម៉ោងក៏មិនចង់នៅដែរចង់ទៅឲ្យឆ្ងាយភីមភីមឡាផាត់ភីមត្រូវការកំងអ្វីបន្ថែមទៀតនាងគឺអត់ទេគ្រាន់តែទឹកក្រូចមួយកែវស្ទើរតែអស់លុយពីខ្លួនទៅហើយ គឺអ្នកនាងមិនតាន់គិតលុយទេអរគុណច្រើនត្រូវគិតដល់ហើយអ្វីត្រូវស្នេហ៍បងខំទ្រាំចាំច្រើនឆ្នាំកន្លងខ្ញុំស្នេហ៍បងបងមិនស្នេហ៍ខ្ញុំឡើយអោខ្យល់អើយតើខ្ញុំត្រូវទ្រាំតស៊ូរងចាំចាំដល់ពេលណាបងគ្មានមេត្តាខ្ញុំតើខ្ញុំទ្រាំធ្វើអ្វីអងវខ្យល់ឲ្យជួយចិត្តស្រីកុំឲ្យនៅគិតហើយនៅនឹកអាឡ័យក្តីស្នេហ៍ដែលគ្មានខ្លឹមសារស្នេហ៍ប្រឆាខ្ទេចខ្ទាំក្រំគ្រាសុំខ្យល់មេត្តាគួចយកទៅគួចយកទៅឲ្យឆ្ងាយកុំឲ្យខ្ញុំចំបែកលើកតងសសុំចុះចាញ់ហើយស្នេហ៍ហងហើដូចផ្សែងឈប់ស្ដាយស្រណងឈប់ឈួតវងវែងខំស្នេហ៍បងខចិត្តម្នាក់ឯងស្ទើរសូនសង្ខាខ្លាចហើយរៀងហើយរឿងស្នេហាសាវ៉ាបោកចិត្តស្រីចិត្តស្រីកុំឲ្យនៅគិតហើយនៅនឹកអាឡ័យក្តីស្នេហ៍ដែលគ្មានខ្លឹមសារស្នេហ៍ប្រឆាខ្ទេចខ្ទាំក្រំគ្រាសុំខ្យល់មេត្តាគួចអាងនេះស្អាតខ្លាំងណាស់សមនឹងអ្នកនាងត្រូវការអ្វីបន្ថែមទេអឺគឺអត់ទេហេតុអីគ្មានអារម្មណ៍ខ្វល់ខ្វាយដូចពីមុនប្លែកខ្លាំងណាស់ចាំឲ្យទៅហើយនោះដែងខ្ញុំនឹកដល់ខ្លាំងណាស់តាំងពីភីមឡាផាន់អត់នៅទីនេះអត់មានអ្នកណាឆ្លោះគ្នាទេហើយអ្នកស្រីមេកាក៏ប្រាប់ទៀតថាស្ងាត់ដូចព្រៃកប់ខ្មោចមិនអីទេណែស្អែកនេះខ្ញុំនឹងត្រឡប់ទៅសាងភាពរញ៉េរញ៉ៃដោយពីមុនវិញហើយហាបើអញ្ចឹងខ្ញុំទិញកម្រងផ្កាទទួលភីមឡាផាត់ណាអូយមិនបាច់ទេនោះដែងស្ដាយលុយអូយនេះខ្ញុំចេះនិយាយពាក្យថាស្ដាយលុយដែរអាបើអញ្ចឹងកុំភ្លេចទិញនំមកផ្ញើខ្ញុំផងណាភីមឡាផាត់អូយមិនបានទេណានោះដែងរបស់នៅឈៀងរ៉ៃនិងបាងកកគឺដូចតែគ្នាហ្នឹងណែខ្ញុំងងុយហើយស្អែកចាំជួបគ្នាទៀតណា យប់មិញនាងទៅណាគេទៅតពីតពីងសួស្តីលោកល្មែនអូសួស្តីសួស្តីភីមឡាផាន់សូមជិះអង្គុយសិនទៅភីមឡាផាន់នៅនាងមកទៅវានិយាយជាមួយនាងមិនលឺទេលឺប៉ុន្តែមិនខ្វល់កុំបន្ទោសកូនភីមអីខ្ញុំយល់ មនុស្សយើងណាមិនចូលចិត្តគ្នាទោះបីខំប្រឹងធ្វើល្អយ៉ាងណាក៏មិនអាចផ្លាស់ប្ដូរគំនិតបានដែរនេះបងមិនខឹងនឹងប្អូនភីមទេនាងនេះពិតជាប្រកែកធ្វើពើមែនហើយមើលទៅអ្នកនៅម្ដុំនេះពេញចិត្តក្នុងការជឿនាងទៀតភីមលផាត់មិនអីទេណាលោកឡាមែនខ្ញុំអាចទ្រាំបានខ្ញុំសូមពេលមួយភ្លែតណាបវរទេមកចាយ៉ាងម៉េចបវរអូបានពេលណាទៅផ្សងបំណុលអស់មិនដឹងទេពេលណាពេលហ្នឹងទៅខ្ញុំគិតថានាងមិនចង់សងបំណុលឲ្យឆាប់អស់ច្រើនជាងព្រោះចង់នៅឲ្យបានយូរដើម្បីតោងចាប់លោកឡាមែនមនុស្សប្រុសបែបនេះឲ្យទៅទេក៏ខ្ញុំមិនយកដែរឲ្យវាពិតផងចុះមកចូលខ្ទាស់រូបហងនេះលក់ឲ្យខ្ញុំទេនឹងមានលុយសងគេឲ្យវាចាប់រឿងចាប់រាវគ្មានថ្ងៃលក់ទេខ្ញុំគ្មានថ្ងៃលក់មកចូលខ្ទាស់រូបហងនេះជាពិសេសលក់ឲ្យនាងកូនភីមឡាផាត់មានអ្វីចង់ឲ្យជួយប្រាប់មកចុះណាមករីករាយជួយជួយទៅឲ្យឆ្ងាយពីមុខខ្ញុំបន្តិចបានទេភីមឡាផាត់ទីនេះមិនមែនជាសន្តាគាររបស់លោកទេខ្ញុំមិនចាំបាច់យកចិត្តស្រីម្នាក់នេះឡើយខ្ញុំថាយើងប្រញាប់ទៅតិចលោស្ទះចរាចរណ៍ហ្នឹងឡំយ៉ាងដែរភីមឡាផាត់ឆាប់ទៅព្រោះនាងម៉ាជូនទៅព្រលានយន្តហោះណាសូមចេញអញ្ជើញคนที่ปวดร้าวผ่านคืนดึกหนาวกี่ครั้งคราจะลมจะลาวันไว้เววาชุดมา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 នោះដែរភីមសบายយេធុញច្រើនជាងអញ្ចឹងហ៎មានសម្លៀកបំពាក់ច្រើនទេចាំខ្ញុំយកទៅបោកឲ្យគឺមានត្រូវយកទៅបោកអត់ឲ្យផងណាអូយយកទៅបោកអត់នោះមិនបានទេនក់សម្រាប់ភ្ញៀវពិសេសណាអញ្ចឹងហ៎បានចឹងយករបស់ខ្ញុំទៅបោកលាយជាមួយទៅនោះដែរគ្មានអ្នកណាដឹងនោះទេណាអូយនេះត្រូវប្រើខ្សែអ្នកស្រីមេកាខ្សែអ្នកស្រីមេកាហ៎មែនហើយចាប់ខ្ញុំចាប់ការអ្នកស្រីមេកាអ្នកស្រីមេកាអូយអូយឯងអ្នកស្រីមេកាយ៉ាងម៉េចទៅហើយនឹងអូយមិនបាច់សួរទេចេះសួរតកើតគឺឈឺនឹងណងឈឺមែនហើយឈឺត្រង់ណាត្រង់នេះហើយចង់ដឹងទេថាវាឈឺខ្លាំងប៉ុណ្ណានោះចាចង់ដឹងណែណែនោះដែងអ្នករបស់ជ្រោះអោនរើសវាបន្តិចទៅចានោះរើសត្រង់នោះអើត្រង់នឹងហើយអូយអូយអូយនោះដៃឈឺហើយនៅចាឈឺហើយអូយអូយឈឺទេនោះដែងហាឈឺឲ្យម៉ណេះមកវិញហើយហ៎ហាមកហើយហើយមានរឿងចង់មកសួរអ្នកស្រីមេកាឲ្យជួយណែនាំអើចង់សុំពាក្យណែនាំហ៎នាងមកត្រូវកន្លែងហើយមានអ្វីចង់ឲ្យខ្ញុំជួយណែនាំគឺបែបនេះណានេះអីប៉ះទៅមិនប៉ះទេប៉ះធ្វើអីគ្រាន់តែមើលក៏ដឹងថាអាវទាំងនេះត្រូវយកទៅបោកអ៊ុតម៉ាស៊ីនស្ងួតបោកទឹកធម្មតាមិនបានទេបើបោកទឹកធម្មតាគឺខូចកណាត់អស់មែនហើយអ្នកស្រីមេកាអ្នកស្រីមេកាអាចដឹងទេអាចយកទៅបោកអ៊ុតស្ងួតនៅទីណាបាន ខ្ញុំសូមណែនាំគឺយកទៅបោកនៅកន្លែងផ្នែកបោកអ៊ុតនៅសន្តាគារយើងហ្នឹងហើយ អូយអរចារណាអ្នកស្រីមេកាជួយចាត់ការឲ្យផងណានោះដែងទុកនៅទីនេះហើយអរគុណណាតោះនោះដែង ចា អរគុណអ្នកស្រីមេកា អូយភេមឡាផាត់ភេមឡាផាត់ស្លាប់ហើយនេះខ្ញុំមិនមែនជាអ្នកសម្អាតទេណាខ្ញុំលំដាប់មេកាណាឃើញទេការងារកោពេញលើតុណែភេមឡាផាត់ អូយឈុតស្អាតស្អាតទាំងអស់អូយអានេះក៏ស្អាតណែចង់ធ្វើស្អីហ្នឹងចង់លុយរបស់ខ្ញុំហ៎អាឈុតហ្នឹងថ្លៃដែរទេហ្នឹងថ្លៃខ្លាំងណាស់គឺថ្លៃដល់ថ្នាក់នាងគ្មានលទ្ធភាពទិញទេកុំគិតចង់មកលុយរបស់ខ្ញុំណាខ្ញុំនៅរករឿងអូយចាអ្នកនាងហៃសោខ្ញុំតែវិញទេដែលជាអ្នកត្រូវប្រាប់នាងថាកុំមកលុយរបស់ខ្ញុំហើយកុំប៉ះពាល់របស់ខ្ញុំទៀតហើយព្រះជាម្ចាស់ហើយតើនាងមានអ្វីឲ្យខ្ញុំលួចទៅមានតែរបស់ចាស់បែកបាក់របស់បុរាណទាំងអស់ណែរឿងកំណត់លុយរបស់គេនេះមិនមែនស្ថិតនៅត្រង់មុខមាត់ទេគឺស្ថិតនៅត្រង់សំដានសន្តានរបស់ខ្ញុំយ៉ាងម៉េចចាប្រាប់ភ្លាមមកសន្តានរបស់ខ្ញុំយ៉ាងម៉េចនាងកទឿខ្ញុំប្រាប់ឲ្យដឹងណានាងប្រែតសន្តានរបស់នាងបានល្អពិតមែនមកធ្វើការនៅទីនេះធ្វើអីក្រែងប្រាប់ថាធ្វើការជាអ្នករត់តុត្រូវមានខ្សែធំអីហ៎តែខ្សែធំសម្រាប់ពួកលោសូដូចខ្ញុំប៉ុន្តែមិនមែនសម្រាប់ពួកហៃសូដូចនាងទេអូយធ្វើខ្លួនឯងជាអ្នកនាងហៃសូតែងខ្លួនស្រស់ឆើតឆាយមកសម្រាប់បន្ទប់ថ្លៃថ្លៃការពិតគ្រាន់តែចាប់តោងប្រុសពេលដែលមនុស្សប្រុសដឹងខ្លួនតាន់គេក៏រត់គេចទៅបែកការដឹងថានាងគ្មានលុយសូម្បីតែមួយសេនគ្មានលុយបង់ថ្លៃបន្ទប់សម្រាប់រួចហើយអ្នកនាងបានបង្ហាញម៉ូតហៃសូក៏ធ្លាក់ខ្លួនមកធ្វើអ្នករត់តុកអាហារចារាវីរៀបតុករៀបចំចានក៏បាននាងប្រែតសន្តានរបស់នាងបានល្អពិតមែនមិនមែនមកធ្វើការនៅទីនេះទេក្រែងប្រាប់ថាធ្វើការជាអ្នករត់តុកខ្សែធំនោះអីហ៎មែនហើយវាខ្សែធំសម្រាប់ពួកលោសូដូចខ្ញុំប៉ុន្តែមិនមែនសម្រាប់ពួកហៃសូដូចនាងទេធ្វើខ្លួនជាអ្នកនាងហៃសូតែងខ្លួនលយឆាយមកដេកក្នុងបន្ទប់ល្អការប្រក្រន់តែចង់តោងចាប់ប្រុសអ្នកមានពេលមនុស្សប្រុសគេដឹងខ្លួនតាន់ក៏រត់គេចទៅបែកការថានាងគ្មានលុយសុំអីតែមកបានគ្មានលុយបង់ថ្លៃបន្ទប់សម្រាប់យ៉ាងម៉េចទៀតចង់ដឹងទេហើយអ្នកនាងហៃសូដល់សែនលយឆាយក៏ធ្លាក់ខ្លួនមកធ្វើជាបុគ្គលិករត់តុកលាងចានលាងកែវអើយខ្ញុំមិនមែនតោងចាប់ប្រុសប្រុសទេហើយប្រកាសក្នុងចិត្តដែរថាមិនមែននោះអ្វីដែលនាងធ្លាប់ធ្វើរហូតកំពុងតែធ្វើពេលនេះអ្នកណាអ្នកណាក៏ដឹងពេញសន្តាគារថានាងបញ្ចេញសាច់បើកដៃឲ្យលោកឡាមេតតាំងពីនាងតែងខ្លួនសាច់ស៊ីលិចលើលិចក្រោមរហូតពេលខ្លះនាងទៅអង្គុយឈរនៅមាត់អាងទឹកឲ្យលោកឡាមេតសម្លឹងមើលរាល់ថ្ងៃហើយពេលនោះនាងក៏ចូលចិត្តបង្ករឿងថែមទៀតបង្ករឿងឲ្យលោកឡាមេតហៅនាងទៅជួបជាញឹកញាប់ខ្ញុំមិនដែលធ្វើអីថោកទេបែបហ្នឹងទេអូយស្លាប់ហើយស្លាប់ហើយអ្នកខ្ពង់ខ្ពស់ខ្ពង់ខ្ពស់សម្បើមណាចង់ដឹងថាខ្ពង់ខ្ពស់របៀបណាទេពេលនាងអស់លុយនាងប្រហែលជាស្រែកឃ្លានខ្លាំងដល់ថ្នាក់តាមតោងចាប់ប្រុសប្រុសដែលអ្នកមានខ្ញុំសូមប្រាប់ឲ្យដឹងថានាងធ្វើខ្លួនដូចស្រីលក់ខ្លួនទោះបីខ្ញុំមានឋានៈទាបអន់ប្រៀបធៀបមនុស្សសាមញ្ញទោះបីមុខមាត់មិនស្អាតមិនលយឆាយដូចនាងប៉ុន្តែខ្ញុំស្រឡាញ់ខ្លួនឯងហើយក៏មានកិត្តិយសមិនមែនមនុស្សដូចនាងនោះទេហើយអាក្រក់មែនខ្ញុំមិនដែលធ្វើអីបែបហ្នឹងទេបើមិនដឹងកុំនិយាយល្អជាងណាមិនចឹងមិនចឹងយ៉ាងម៉េចមិនចឹងចូលផ្ទះកាភ្លៀខ្ញុំហ៎ភេមឡាផាត់បើគ្រាន់បានណាចូលមកមើលកម្ពស់របស់អ្នកនាង